បាទបងប្អូនយើងនៅទីក្រុង Presto មើលខ្ញុំដែរបាទបាទបើមានការខុសឆ្គងត្រង់កន្លែងណាសូមបងប្អូនអភ័យទោសបាទហេតុតែខ្ញុំចេញមកនេះមិនមែនចង់អង្គុយចាំតែជេរបចោគេទេបងប្អូនណាខ្ញុំសូមប្រាប់បងប្អូនចេះគណៈបកប្រជាជនមិនដែលធ្វើអ្វីល្អសម្រាប់ប្រជាជនខ្មែរយើងនៅក្នុងនៅលើពិភពលោកទេសូម្បីតែយើងរត់ចោលស្រុកយើងមកដល់ប្រទេសគេហើយនៅតែគេហៅយើងអ្នករត់ចោលស្រុកដែរអរគុណអរគុណអរគុណមួយណាក៏បានមួយណាក៏បាន OK មួយណាក៏បានឥឡូវដាក់ដាក់អផៃវណ្ណៈមុនចុះព្រោះឲ្យបងស្រីគាត់ថាដាក់ផៃវណ្ណៈបាទអរគុណបងស្រីអរគុណច្រើនបាទអរគុណបាទបងប្អូនយើងអ្នកស្នេហាជាតិមិនមែនស្នេហាមិនមែនស្នេហាជាតិតែខ្ញុំទេណាណាស្នេហាជាតិទាំងអស់គ្នាបានប្រទេសជាតិយើងរីកចម្រើនមិនមែនប្រាប់ឲ្យបងប្អូនមកងាប់ទេគ្រាន់តែយើងស្នេហាជាតិទាំងអស់គ្នាមិនទាន់ងាប់ទេណាឃើញខ្ញុំប្រាប់ហ៎ចង្កឹះមួយបាច់នេះកាច់មិនបាក់មើលមួយអាមួយនេះកាច់បាក់បាត់ហើយហ្នឹងណាបើយើងបូករួមគ្នាជាចង្កោមអញ្ចេះកែអត់បាក់ទេបងប្អូនណាក៏កែអត់បាក់ដែរណាប៉ុន្តែបើសិនជាចង្កឹះតែមួយកាច់បាក់ផោះមែនទេបងប្អូនណាខ្ញុំសូមនិយាយចឹងឥឡូវចូលទៅខ្ញុំបានសុំទោសឪពុកខ្ញុំម្ដាយខ្ញុំរួចហើយដូច្នេះហើយខ្ញុំចូលហើយណាបងប្អូនបាទចូលស្ដាប់សម្ដីអាថោកនេះដែលបជេលោកសុកអឺបុតបន្ទិញបាទហ្នឹងហើយខ្ញុំមិនចង់ទេបាទប៉ុន្តែខ្ញុំគ្រាន់ប្រាប់ថាដែលលើលោកនេះមានអ្នកជេរលោកមានតែលោកនឹងធ្វើអីខុសបានហេជេរលោកតែចំណែកលោកបន្ទិញខ្ញុំតាមដានតាំងពីលោកចេញមកពីស្រុកខ្មែរម្លេះលោកមិនដែលធ្វើអ្វីខុសទេហើយអភ័យវណ្ណៈវាលើកឡើងសិតតែលោកនឹងស្អីអាក្បាលតងោលអាកបីអីចឹងខ្ញុំមិនចង់ទេនិយាយចំមកខ្ញុំមិនចង់ជេរទេបាទខ្ញុំមិនចង់ជេរខ្ញុំមិនចង់អីប៉ុន្តែអ្វីដែលយើងធ្វើចំពោះចំពោះប្រជាជនខ្មែរយើងនៅលើពិភពលោកខ្ញុំថាខ្លួនខ្ញុំខុសចោះព្រោះខ្ញុំជាអ្នកជេរណា OK ឥឡូវចូលដល់ ចូល តែរក្សាសុខភាពបងស្រីពីលោកជួយថែរក្សាក្រុមគ្រួសារបងមានក្តីបើជាងរហូតបាទអរគុណច្រើនបាទអរគុណបាទជំរាបសួរលោកពូដាក់ទៅបាទអរគុណអឺជីឆេងបាទបាទខ្ញុំអត់ទាន់បានដាក់ទេឥឡូវខ្ញុំរៀប comment បងប្អូនដល់មួយមកមួយប៉ុន្តែបើសិនជា comment ហ្នឹងវាលឿនពេកខ្ញុំមិនអាចរីកបានសូមបងប្អូនមេត្តាអភ័យទោសផងបាទ យល់បីមក អញ្ចឹងឥឡូវអាតែងវាអស់អាណាឆ្លោះវាអស់អាណាចំណែនវាក៏ចំណែនជាមួយតោចំណែនជាមួយសត្វបាទអានេះអានេះអស់ហើយអស់អីនិយាយបាទអស់អីនិយាយហើយណាវាអត់អីវាអត់អីឆ្លោះបងប្អូនគិតមើលអស់វាវាឆ្លោះប្រមាថសម្ដេចអស់ចិត្តឥឡូវវាមកឆ្លោះជាមួយតោបាទហើយឆ្លោះជាមួយតោទៅឆ្លោះមួយ ក្រួយម៉ែវាគុំចោកចុយអញសួរសម្ដេចម៉ែហើយនឹងសម្ដេចម៉ែហើយនឹងអឺកាន់កាន់កាន់ប្រទេសជាតិកម្ពុជាទាំងមូលឬយ៉ាងម៉េចឬក៏ក៏ប្រទេសជាតិទាំងមូលនឹង belong to all Cambodian people around the world ហ៎អញសួរឯងចេះហាកុំចាប់ចុយអាចុយម្លាយភ័យមណៈអញសូមផ្ដាំឯងចេះណាបើមិនចឹងទេណាអាចុយម្រាយហ៊ុនសែនណាវាមិនដែលទិញក្តាមមកជុះ3000 4000 5000យកមកកប់ខ្មោចប្រជាជនកម្ពុជាទាំងមូលនៅស្រុកខ្មែរទេអាចុយម្រាយហើយទុកលុយនឹងទៅបើឯងជាបើឯងអ្នកក្រាន់បើឯងទុកលុយនឹងទៅហ៎ហើយទុកលុយនឹងទៅទិញតោ4 10មកទិញកពើ4 10 20មកហ៎អាណាកាត់កូវីដងាប់ដាក់ឲ្យស៊ីទៅវាចំណេញជាងក៏ដូចម៉ែវាកុំចောက်ចុយហើយទុកលុយហ្នឹងណាទុកលុយនោះណា ទុកលុយនោះទុកលុយទិញក្តាមឈូសនោះអាចុយម្ដាយណាទុកលុយទិញក្តាមអាឈូសនោះអាចុយម្ដាយដើម្បីជួយប្រជាជនយើងអត់ឃ្លានសងៃនេះណាអាចុយម្ដាយឯងហាអញជេរឯងចឹងអញជេរឯងចឹងមកពីកណិតឯងថោកវាចឹងហើយកុំឌៀមដាមអញថាអញជេរឯងអញជេររដ្ឋមន្ត្រីឯងវាមិនមែនរដ្ឋមន្ត្រីអញទេអញខ្មែរមែនណាវាធ្វើកណិតថោកចឹងអញមិនជាមិនជារដ្ឋមន្ត្រីអាចបោះអញទេអាចចាំដែរដូច្នេះហើយថ្ងៃនេះអញចេញមកអញជេរអញជេររយៈពេល3ម៉ោងក៏បានដែរថ្ងៃនេះអញមិនឯងអញខឹងខ្លាំងប្រជាជនខ្មែរទាំងនគរប្រជាជនខ្មែរទាំងនគរអត់អីច្រាស់ច្រំមែនណាចាំដែរណាចង់និយាយចឹងហ៎ហាចាំហើយហើយអាយកអាយកលុយទៅទិញក្តាមឈូសយកមកយកមកយកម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 កចែកប្រជាជនទាំងមូលមែនហើយចុះអង្គចុះលុយអីអីចុះចុះមហូបអាហារដំណាំដាំដុះអីចុះកដួយម៉ែព្រមប្រមូលលុយមកទិញដែលដែលដែលឲ្យប្រជាជនយើងស៊ីចាស់ច្រំកដួយម៉ែឯងគិតតែពីរឿងស្អីតោតោកដួយម៉ែឯងតោរម៉ែឯងណាហើយទិញតោហើយទិញតោមក4 10 20 30តោមកឲ្យឲ្យឲ្យស៊ីប្រជាជនដែលងាប់នោះកើតកូវីដ -19 ឲ្យស៊ីទៅឯងមិនចំណេញអានេះល្ងងចុយមកធ្វើរដ្ឋមន្ត្រីគេអាថោកណាឥឡូវមិនទាន់ចេញមុខចេញមាត់ផងហ្នឹងណាលាក់ខ្លួនចុយមកសង្ស័យងាប់ផងហ្នឹងហេខ្ញុំអត់បានថាងាប់ 100% ទេណាខ្ញុំគាត់ថាក្បែរងាប់ហ្នឹងអាងាប់អាចុយអាចុយម្លាយថោកទៀតអញអត់ហ៊ានជេរឲ្យស្កែទៀតទេព្រោះអីស្កែអញមិនគ្រាន់បើជាងហែងឆ្ងាយណាស់ណាស្កែវាមានក្រុមបាក់ក្រុមពួកវាណាវាអត់អញជេរវាទេណាវាថាណាឆ្លោះគ្នាប្តីប្រពន្ធនេះណានោះមកជេរអញអាស្កែអាស្កែមិនស្កែណាអញ្ចឹងដូច្នេះអាហ៊ានជេរអាស្កែទេណាដូចម៉ែកូនអាផ្ទះបាញ់បាញ់តតតគ្រប់គ្នាលោដល់បងប្អូនខ្លះសក់ទឹកភ្នែកគេអាណិតដូចម៉ែវាគុំចោកចុយវាថាបងប្អូននៅក្នុងដែលដែលប្រទេសកម្ពុជាទាំងមូលវាស្រក់ទឹកភ្នែកដោយសារតោតាមួយណាណានុយម៉ែវាគុំចោកចុយអញប្រាប់ឯងតើទៅប្រាប់រដ្ឋមន្ត្រីឯងទៅទៅទិញតោគ្រប់ប្រទេសមកយកមកដាក់នៅក្នុងប្រទេសខ្មែរទៅឲ្យឲ្យខ្មែរយើងគណៈបកប្រជាជនណាគណៈបកប្រជាជនណាដែលអាចចែកឲ្យបានចែកឲ្យតោម្នាក់មួយម្នាក់មួយម្នាក់មួយទៅហាហើយកុំភ្លើពេកអាល្ងងណាហើយមិនបាច់ចាំចែកឲ្យប្រជាជនដែលអ្នកស្នេហាជាតិអ្នកស្មោះត្រង់ជាមួយជាតិទេហើយចែកគ្នាឲ្យទៅបាទហៅឡូបាទដាក់ទៅប្អូនផាំងផាំងទៅ អាខ្មៅតែចាំថ្ងៃអត់មានអាណាដល់ឯងទេណាគេចាំតែបីក្បាលឯងស្បែកជើងទេឯងតែឆ្លោះចាប់ខ្លួនឯងថាហេតុអីបានគេសល់បាញ់គេទៅដល់នៅស្បាញ់តោក៏ដូចមកចុយម្ដាយវាចង់វាយលោកបុតទិញក្បាលមួយស្បែកជើងហើយមើលស្បែកជើងអញតម្លៃ4 500ដុល្លារអញវាយឯងមកក្បាលមួយស្បែកជើងនេះដូចគ្នាអាចុយម្ដាយណាអាចុយម្ដាយស្បែកជើងអញនេះ500ដុល្លារអញអាចវាយឯងបែកក្បាលនឹងស្បែកជើងនេះដូចគ្នាអាចុយម្ដាយណាកុំឌឺពេកអាចុយម្ដាយភេមណៈអញជេរឯងប៉ុណ្ណឹងហើយគួរណាស់តែដឹងហើយណាអញអត់មានជេរឯងស្កែទេអញជេរឯងអាចុយម្ដាយអាចុយម្ដាយទៅវាសមហើយមកពីកដួយម៉ែឯងកើតមកកំណើតកើតដូចម៉ែឯងមកចេញមកដែលដែលជួយតគណៈបកប្រជាជនកម្ពុជាទេហើយនោះអ្នកនយោបាយក៏ដូចម៉ែម៉ែវាគុំចောက်ចុយស្អីចឹងនោះឯងក៏ភ្លើម៉េះគុំចុយម្ដាយហើយមើលស្បែកជើងអញឲ្យហើយណាអញប្រាប់ឯង500ដុល្លារវាយក្បាលឯងនឹងណាស្បែកជើងណាប្រាប់ឯងកុំភ្លើពេកអាល្ងងអាចុយម្ដាយឯងជេរគេបានអញជេរឯងបានអាណិតក៏ដូចម៉ែអីស្អីបើអាណិតលោកសុតលោកបិទបន្ទិញហើយមិនជេរម្ដាយគាត់ហើយមិនដៀលគាត់អាតងោលអាខ្មៅអាកបីចឹងទេមកស្អីគេអាណិតអាណិតដូចម៉ែឯងគុំចោកចុយហើយនេះកើតមកហើយនេះមើងងាយ មើលងាយគេដែលដែលក្នុងឆាកជីវិតឯងចឹងបានមុខឯងកើតមកខ្មៅណាក្មេងវាយដល់ខ្មៅមុខអស់ហើយឯងនោះហើយដៃហើយកងែងទៀតអាចចុយម្លាយហើយនោះវាចឹងហើយមើលដៃអញជីហើយនេះនេះដៃអញជីអើយអាស្គួតអញប្រាប់ទៅហឺក្រុមវាសងៃខ្លាំងដូចតោបងបាទអរគុណច្រើនយោយោពុម៉ាជឿបសួរ មិនកំទេមិនដល់ទេគេត្រូវត្រៀមស្បែកជើងបីក្បាលហើយទៀត អើ ណាអាវុធបន្តិច ណែ ណែ នេះស្បែកជើងនេះសម្រាប់បាយក្បាលហើយ ឆាប់ឆាប់ហើយឯងមិនរស់យូរទេឯងបបាទ នេះអាចុយម៉ាយនេះស្បែកជើង វាអាតកោ អើហើយ ស្ដាយឈាមបាយឯងណាបង្កើតឯងដល់បាត់កថោបាត់កថោតែបង្កើតឲ្យឯងឈួតដល់ហ្នឹង ចុះម្ដាយឯងបង្កើតចេញឈាមមកតាំងកថោកថោហ៎ឯងធ្វើបាបប្រជាជនខ្មែរយើងដល់ណាទៀតអាចុយម្លាយបើឯងឈាមឯងតាំងកើតមកកថោកថោឯងស្រឡាញ់គណៈបកប្រជាជនឯងដឹងគណៈបកប្រជាជនធ្វើអីខ្លះហ៎ហើយនឹងពួកយើងសេរីនៅស្រុកអាមេរិកនេះពួកយើងធ្វើអីខ្លះហ៎ពួកយើងអត់បានតលក់ជាតិពួកយើងអត់បានតលក់កោះត្រល់ពួកយើងអត់បានតឲ្យយួនជ្រូលពេញស្រុកឥឡូវនេះយួនពោលចូលពេញស្រុកទៀតអាចុយម្លាយផៃវណ្ណៈឯងចេះបំភ្លឺឯងភ្លឺចុយតាមរាយហើយអញ្ចឹងតាឥឡូវនេះឯងដៀលដល់លោកទៀតមែនឯងឯងធ្វើអញឈឺចាប់ណាស់ឯងអាចុយម្លាយក៏ដូចម៉ែកំចុកចុយហើយឯងដោយសារឯងជេរលោកទេដៀលដល់លោកទេបានអញលុតឯងហ្នឹងនោះបើសិនជាឯងអត់ដៀលលោកបុតបន្ទិញតើលោកបុតបន្ទិញបានធ្វើអីខុសចំពោះឯងហ៎លោកបន្ទិញលោកបន្ទិញទៅដុតកដួយម៉ែឯងនៅហ៎ទៅចុយប្រពន្ធឯងនៅហ៎ទៅចុយឯងនៅហ៎កូនមានត្រគ្រាប់ហ៎អារន្ទះបាញ់គណៈបព្វជិជនហែងខ្លះហ្នឹងមួយចំនួនហ្នឹងសិតតែពួកអារន្ទះបាញ់ថ្ងៃដឹងហ៎ពួកអីមេឯងហ្នឹងប្រកបឲ្យអញចេះជេរអារន្ទះបាញ់ហ៎ គេគេគណៈបព្វជិជនគេមិនចឹង បាទសួស្តីបាទសួស្តី បព្វជិជនគេមានគណៈបព្វជិជន គណៈបព្វជិជនទេខ្លះគេល្អណាស់ ណាយូរយូរទៅជាបង្កើតគណៈកម្មការធ្វើពិធីបួងសួងបន់ស្រន់ប្រមាណអាយុជីវិតអ្នកដទៃ ហេតុអីបានគេធ្វើចឹងអត់អាចចុយម្លាយហ៎មកពីរដ្ឋមន្ត្រីឯងវាថោករដ្ឋមន្ត្រីស្រុកខ្មែរវាថោកណាហេតុអីបានចេញមកជេរចឹងអញសួរអញអញសួរឯងវិញហេតុអីបានចេញមកជេរឯងចឹងហេតុអីបានចេញមកជេរគណៈបព្វជិជនហែងអាថោកអាថោកអាចុយម្លាយចឹងណាហេតុអីមកពីហែងនេះអត់ចេះស្ដាប់មនុស្សចាស់មនុស្សចាស់គេនិយាយមកគេនិយាយមកឲ្យគណៈបព្វជិជននឹងធ្វើល្អសម្រាប់ជាតិកុំឲ្យជាតិវារលាយហើយដឹងទេដល់ពេលពួកឯងអត់ចេះស្ដាប់ដូច្នេះក្មេងដូចអាចអាយុត្រឹម52 53នេះចេញមកសំពងក្បាលឯងអត់មានខុសទេអាចចុយម្លាយសម្រាប់ចេះ មកអានោះឯងកុំមកឯងឯងមើលបើអូបើឯងមើលបុណ្យបាបឯងមើលរៀនធម៌អាឯងមើលមើល ធោអាកណ្ដួយម៉ែឯងមែនហ៎តើលោកបន្ទិញបានធ្វើអីខុសនៅលោកបន្ទិញបានតកាត់ដើមឈើមួយដើមនៅធោអាកណ្ដួយម៉ែស្អីសូមបីលោកសង្ឃក៏ចេះធ្វើនយោបាយដែរចុះបើលោកសង្ឃឃើញគេបាញ់ប្រជាជនងាប់ណាឲ្យលោកសង្ឃធ្វើយ៉ាងម៉េចហ៎ណាឲ្យលោកសង្ឃស្រាតណាមានតែលោកសង្ឃលុតចកុងសុំវក្រួយមកពួកអាចុយម្លាយឯងគួរណាស់តែខ្មែរដូចគ្នាឯងចេះឯងគួរណាស់តែចេះរាប់រកគ្នាណាអញប្រាប់ឲ្យតើចង្កឹះមួយបាច់ធំមកយួនវាកាច់មិនបាក់ថៃវាកាច់មិនបាក់ទេបើសិនចង្កឹះតែមួយយួននឹងថៃកាច់ឲ្យបាក់ឬសូតាផោះដូចអញកាច់មិនចឹងអាចឆ្កែប៉ុន្តែឆ្កែអត់ចេះស្ដាប់ទេពួកអាពូថោកពេលអញនិយាយម្ដងម្ដងអញស្ទាត់តែភ្នែកអញអញមិនចង់និយាយទេដោយសារពួកអាថោកឯងទាំងអស់គ្នាហ្នឹងអញវាឈឺចាប់ជាងបងប្អូនយើងទៀត និយាយយ៉ាងម៉េចប៉ុណ្ណឹងណាណាគេដែលឲ្យអាណាដែលប្រពុតណាដែលបណ្ដៅមនុស្សឲ្យទៅប្រមាថជីវិតអ្នកដទៃ ក៏ដូចម៉ែវាក៏មិនចោះចុយលោកបត់បន្ទិញអត់បានប្រមាថជីវិតមនុស្សទេអូខេឯងមកពីឯងអត់បានរៀនសូត្រឲ្យបានច្បាស់លាស់ណាអាមុខជាំណាអាកបាក់អាដៃកងាញ់ហើយក៏ភ្លើម្លេះ លោកសង្ឃឯណាបួសជាសង្ឃឲ្យទៅប្រមាថមនុស្សនោះ ទេអត់មាន ហ៎ ជឿអ្នកណាដែលស្លាប់មនុស្សអស់ទៅបងបាទទេ មានតែពួកឯងទេលោកសង្ឃយួនសង្ថ្ងៃនេះដែលឯងលើកតម្កើងសង្ថ្ងៃនេះឲ្យមានតែរក់មួយនោះឡើងកាត់កាន់កាប់ស្អីហ៎ក៏ដូចម៉ែឯងស្អីហើយមិនមើលទេអាចុយមិនដែរអានឹងស្អាលោកសង្ឃយួនទាំងអស់អញជេរវាត្រូវមើលឯងមកជេរលោកសង្ឃបុតបន្ទិញអញអត់ទទួលទេហឹមអញមិនទទួលទេដូច្នេះបានដាក់ឲ្យវិញអាថោកអាភ្លើរៀនបានគ្រាន់បានគេដែរបានបួសបានរៀនដែរហើយភ្លើមដែរម្ដាយហើយបកើតមកទាំងធ្លុកទាំងធ្លុកឈាមទាំងធ្លុកបែរទៅជាហែងគណៈបកប្រជាជនកម្ពុជាហ៎ជួយកាន់ជើងពួកអនុរកហ៎ពួកអាក្របទាញបើអញ្ចឹងប្រទេសអញសពថ្ងៃអញមិនបាច់ខ្វាយខ្វល់ទេយល់ទេអញមិនបាច់ខ្វាយខ្វល់ចំពោះប្រទេសអញទេយល់ទេអញឈឺចាប់សពថ្ងៃដោយសារប្រទេសអញអញខ្លាចប្រទេសអញវាលងវាលងខ្លួនទៅទៅទៅដល់យួនទៅដល់ថៃឥឡូវណាហ៎ឥឡូវនឹងលើកមកទៀតហើយលើកទ័ពមកទៀតហើយហើយទប់ជួបអត់អាចុយម៉ាយហើយមើលងាយអ្នកក្រៅស្រុកសារគេនឹងរត់ចោលស្រុកដូចម៉ែកុំចោកចុយនេះ តាមខ្មៅចាំចាំឯងអាបញ្ញាឯងនោះដល់ប្រហែលគេគ្រប់បែបតាមមកអធិបញ្ញនេះចំណែនតោចាំអបកាច់បាទខ្ញុំនិយាយរឿងពាក់ព័ន្ធអាខ្មៅបុតបន្ទិញខ្ញុំសូមនិយាយប៉ុណ្ណឹងហើយមួយទៀតចូលដល់និយាយរឿងមេវាបាទនិយាយរឿងមេវាវាចំណែនតោវាបញ្ចេញខ្មាស់បន្លាយតោបាទពួកអស់នេះមិនបានរួមជើងតោទេវាមានគ្នាវាចូលមកស្រែកថានេះ ក៏ដូចមកអាចុយម្លាយបើពួកអញនៅស្រុកនេះហ៎มันបានស្មើនឹងរោមតោទេក៏ដូចម៉ែហែងទិញតោដាក់ផ្ទះមួយមួយទៅគណៈបកប្រជាជនកម្ពុជាទិញតោដាក់ផ្ទះហែងមួយមួយទៅម្នាក់មួយម្នាក់មួយមកគ្រួសារមួយតោ10ក៏បានដែរហែងទិញដាក់មកតោ10តោ10តោ10ទៅមកផ្ទះនោះហែងកុំភ្លើពេកហែងដាក់តោ10តោ10ទៅក៏ដូចម៉ែមកុំចោលចុយហ៎ហែងបើភ្លើមកហែងจะមើលតោនឹងស៊ីណាមិនបាច់ចាំទិញក្តារមកឈូសឲ្យនាំអស់លុយទៅធ្វើបាបប្រជាជនខ្មែរអញទេអាចុយម្លាយ ចុះហើយ ហើយមើលងាយមើលងាយអ្នកមិនតាន់ស្លាប់ហ៎ អរេ ដូចមកអាស្លាប់ តឡាការដែលកាត់សេចក្តីអ្នកងាប់ព្រោះអ្នកណាដែល មកមកស្រុកហើយមិនក៏បណ្ដោយពួកប្រឆាំងចូលពួកអស់នោះអត់មានតម្លៃស្មើរួមជើងតោទេកុំយកទៅប្រៀបធៀបជាមួយតោ អញប្រាប់ឯងចេះពួកអញមិនមែនពួកអញអញអត់មែនអ្នកប្រឆាំងទេពីដើមអញអ្នកប្រឆាំងអញចេញពីអ្នកប្រឆាំងមក3ឆ្នាំហើយហើយដឹងទេប៉ុន្តែអញប្រឆាំងជាមួយពួកអាចុយម្លាយឯងពួកអាពួកអាកុម្មុយនីសចុយម្លាយឯងដែលធ្វើបាបខ្មែរសម្លាយនេះណាដូច្នេះហើយបានអញប្រឆាំងហ៎អញ្ចឹងហើយបានអញអញ្ចឹងហើយបានអញប្រឆាំងហើយដឹងនៅហើយចង់វាចង់ប្លុកអីប្លុកទៅបងប្អូនបាទបងប្អូនខ្ញុំអឺបងប្អូនយើង tag មកថាពួកវាប្លុក comment បងប្អូនអត់ឲ្យ share ទៅទៅឲ្យបងប្អូនយើងដឹងឮទេបាទដូច្នេះហើយបានប៉ុណ្ណាយកប៉ុណ្ណឹងទៅណាបាទបានប៉ុណ្ណាយកប៉ុណ្ណឹងចុះ វាសាប់មែនតែវាអត់តែបង្កបញ្ហាអីដល់មនុស្សទេដល់សង្គមទេវាមានតែធ្វើឲ្យគេណា ណាទៅជាតោទៅជាតោធ្វើឲ្យមនុស្សអាណិតទៅវិញណាបើមិនអញ្ចឹងនៅលើអង្គរវត្តណានៅនៅលើនៅលើអង្គរវត្តណាមិនដែលមិនដែលប្រជាជនយើងគេឆ្លាក់ជាអ្វីអ្វីនៅលើអង្គរវត្តវាយជាមួយតោវាយជាមួយខ្លាវាយជាមួយអីទេអាឆ្កែអាឆ្កែអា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 បំពុលសង្គមណែឯងចេះតែចោតពួកអញនៅស្រុកអាមេរិកបំពុលសង្គមតាមពិតពួកឯងទេអ្នកបំពុលសង្គមណាអាអញចេះអាឆ្កែសុំទោសអាឆ្កែអូឆ្កែសុំទោសអាឆ្កែសុំទោសជេរវាអាឆ្កែសុំទោសនេះអាចុយម្លាយមួយនេះវ៉ៃបាភ្លីបាភ្លើនិយាយមកអត់ដឹងខ្យល់អីបន្តិចសោះហ៎ អេមិនចង់ទៅយូរយូរទៅប្រៀបធៀបយូរយូរទៅចំណែនជាមួយពួកអបកាច់ឥឡូវនេះចូលដល់រឿងរាំងស៊ី ចូលដល់រឿងរាំងស៊ីម្ដង សត្វកូនតោហ្នឹងគឺបានយកមកដល់ផ្ទះម្ចាស់វិញហើយដែលជាជនជាតិចិនម្នាក់បាទហើយការសម្រេចចិត្តប្រពន្ធ ជបានសម្រេចចិត្តនេះគឺទទួលការគ្រប់គ្រងខ្ញុំប្រើពាក្យថាភ្លុកទឹកភ្លុកដី ភ្លុកទឹកភ្លុកដីតាគណៈបកប្រជាជនកដួយម៉ែឯងទៅណាតាមពិតទៅប្រជាជនយើងនៅលើពិភពលោកវាចង់ច្រើនជាងប្រទេសខ្មែរទៀតអញប្រើឯងអាចុយម្រាយបើហែងមិនដឹងទេកំភ្លើពេកខ្មែរយើងនៅលើពិភពលោកនេះតាំងពីកម្ពុជាក្រោមតាំងពីនៅអ្នកពលករស្រុកថៃតាំងពីអាមេរិកកាណាដាអូស្ត្រាលីគ្រប់កន្លែងទាំងអស់វាលើអានៅនៅស្រុកខ្មែរសងៃទៀតវាខំក្បាលឯងដូចសងៃចឹងទៀតអញនិយាយឯងទៅហើយកុំភ្លើថាស្អីខ្មែរយើង6 10លាននៅហ្នឹងនេះនៅក្រៅស្រុកនេះរាប់រាប់ប្រហែលជា20 30លានទៀតណាអាឈួតអាល្ងងគេមិនចូលចិត្តឯងទេបើឯងកាន់ក្តាប់ពុកអលួយចឹងនោះអាបភ្លឺ យ៉ាងងាប់ហើយ គឺលើបណ្ដាញសង្គម Facebook ទាំងអស់ថ្ងៃនេះគឺបើកមកឃើញអូនៅលើសង្គមបណ្ដាញ Facebook ទាំងអស់ហ្នឹងគេគេគេចង់ឲ្យយកតោហ្នឹងទៅឲ្យម្ចាស់គេវិញមែនទេអត់តែអញមួយហ្នឹងណាអត់តែអញមួយហ្នឹងណាវាមិនដែលប្រទេសកដួយម៉ែវាណាទៅចិញ្ចឹមតោនៅក្នុងផ្ទះទេអញមិនដែលលឺហាអារទេះបាញ់អាកាប់អាគេកាប់មកកំបិតដាច់កអាមុខជាំអាដៃវាចខ្លួនមកវាកុំចុកចុច សម្រាប់សម្រាប់ប្រគល់តោឲ្យទៅម្ចាស់វិញដែលជាបំណងប្រាថ្នាចង់បានរបស់ប្រជាជនកម្ពុជាទាំងមូលបាទពីព្រោះនៅលើបណ្ដាញសង្គម Facebook គឺប្រជាពលរដ្ឋដែលប្រើប្រាស់បណ្ដាញសង្គម Facebook ស្ទើរតែ90ជាងភាគរយដែលអាណិតតោអាណិតម្ចាស់ចង់ឲ្យតោត្រឡប់ទៅម្ចាស់វិញ កលួយម៉ែវាកុំមកចោកចុយហែងត្រូវយកតោហើយនឹងម្ចាស់វាទៅស្រុកវាវិញណាអាចុយម្រាយហែងកុំយកស្រុកអញនេះប្រទេសអញណាប្រទេសខ្មែរគឺប្រទេសប៉ុនអញអាចុយម្រាយហើយត្រូវយកតោហើយនឹងអាចិនហ្នឹងយកទៅដាក់នៅស្រុកវាវិញអាចុយម្រាយកុំចោកចុយលួយម៉ែវាកូនមីមីមីលីនសេលួយម៉ែត្រូវគ្រាប់ហើយព្រមងាប់អញ្ចឹងតើបានក្មេងផ្ទះកភ្លៀងហើយមកដៃជាំខាងនេះជាំខាងឆ្វេងហើយបើភ្លើអញ្ចឹងអាភ្លើអាល្ងីល្ងើឥឡូវឲ្យរដ្ឋមន្ត្រីហ៊ុនសែនណាយកតោហ្នឹងហើយយកអាចិនចុយម្រាយហ្នឹងចេញពីប្រទេសអញទៅណាទៅទៅកុំឲ្យនៅប្រទេសអញណាចុយម្រាយហើយបើឯងគ្រាន់បើបើឯងនិយាយពាក្យហ្នឹងចេញមកបើថាគេទ្រាំទ្រឯងមកពិភពលោកនេះគេទ្រាំទ្រឯងណាក៏ដូចមកបើភ្លីបើភ្លើញេញ៉េញ៉ៃដូចអាចគោអញ្ចឹងក៏ដូចមកមកកើតមកវាអាចកបីអត់ដឹងខ្យល់អីណាបើបងប្អូនណាទ្រាំទ្រវាណាប្រាប់អាអាហ៊ុនសែនចុយម្រាយហ្នឹងអាហ៊ុនសែនចុយម្រាយម៉ែវាហ្នឹងណាឲ្យយកតោហើយយកទាំងម្ចាស់វាទៅទឹកដីវាវិញណាកុំទុកនៅទឹកដីខ្ញុំណាបាទកូនពៅកុំនៅក្នុងទឹកដីខ្ញុំព្រោះអីហ្នឹងជាទឹកដីរបស់ប្រទេសកម្ពុជា យើង slow ទេត្រូវយកតោយកមើលងាប់ផងខ្ញុំអស់លីងនេះ ខ្ញុំឲ្យដឹងចឹងតែណាស្លាប់មនុស្សហ្នឹងឲ្យដឹងទៅ បាទអញ្ចឹង អូអាយរ៉ៃនេះសាមដកនេះ ហើយចង់ បាទអញ្ចឹង ចយ អាតែវាអស់អាណាឈ្លោះវាអស់អាណាចំណែនវាក៏ចំណែនជាមួយតោចំណែនជាមួយ ឥឡូវមិនបាច់ទេមិនបាច់ទៅទៅមួយទៀតហ៎បាទជ័យអភ័យវណ្ណៈប៉ុណ្ណឹងបានហើយឥឡូវលៀងអាលៀងអាអាអាស្កាយនេះម្ដង បាទដឹងទាំងអស់ចឹងហើយនឹងធ្វើការត្រឹមត្រូវទៅមានអាការអី លៀងអាប្រភ្លើនៅស្រុកអាមេរិកនេះម្ដងបាទ អឺពួកម៉ាពុទ្ធរាសុនបាទបកកណ្ដាលអំណាចប្រជាជនអាណិតតោជាងអាណិតពលរដ្ឋខ្មែរត្រដររស់ចិញ្ចឹមជីវិតរាល់ថ្ងៃហ្នឹងហើយអញ្ចឹងហើយបានថាមិនព្រមដែលទិញតោ1000ក្បាលមកហើយដាក់នៅស្រុកនឹងស្រុកខ្មែរទៅហើយដល់ពេលនេះទៅដែលដែលបញ្ជូនឲ្យទៅស៊ីពួកអាណាកើតកូរ៉ូណាឲ្យស៊ីទាំងអស់ទៅហើយទិញកពើថែមក4000ក្បាលទៀតមកដាក់មកអាណាងាប់ដាក់ឲ្យកពើស៊ីអាណាងាប់ដាក់កពើស៊ីមិនចំណេញឆ្អឹងណាគ្រាន់បើយើងជាងយកដុតចោលគ្រាន់បើជាងយើងយកលុយទៅទិញក្តាមជុះនោះអត់ទុកលុយនឹងទិញគ្រាប់បែកទិញអីនោះកំពុងអាទិញគ្រាប់បែកទិញស្អីស្អីមកថ្មីថ្មីទៀតណាពី3ថ្ងៃនោះចេញមក4 5ថ្ងៃទៀតចេញគ្រាប់បែកមកគ្រាប់មីនមកអីណាចង់វាយជាមួយអឺអឺសាសដតីអីណាមិនអាងចិនណាអាចុយម្ល៉េះនោះអាងចិនអីកូនមិនត្រូវគ្រាប់នេះវ៉ៃមកស្ដាប់អាឆ្កែម្ដងមិនហ្នឹងលុតជាមួយអាសណ្ដានថោករួចហើយបាទឥឡូវដាប់អាឆ្កែម្ដងអាឆ្កែនេះវានៅអាមេរិកបាទពីដើមឡើយអាឆ្កែនេះវានៅភូមិចិត្តខ្ញុំនៅទីក្រុង Stockton បាទបើកឡានប្រហែលជា30នាទីដល់នៅអាឆ្កែនេះបរុតចោលស្រុកដោយសារកូនក្មេងដេញវាយពីអូផកទៅបាទចាំងភ្នែកណាបកកណ្ដាលមកភ្លើងចាំងភ្នែកចុំខ្ញុំដាក់ប៉ុណ្ណឹងចាំងភ្នែកទៀតប៉ុណ្ណឹងបានអត់បាទអាឆ្កែនេះត្រូវហើយពួកវាស្គួតសាហាវមិនអាណិតខ្មែរទេតែបែរជាអាណិតតោឪវាអាដាក់ទៅអាម៉ាអើយកុំជេរវើយទុកឲ្យអញកុំឲ្យគេចាប់កុំឲ្យគេចាប់បានហើយបាទឥឡូវបាទវណ្ណាវ៉ាន់បាទសុខសប្បាយបាទសំខាន់អ្នកលក់លេជាទីព្រឹកអូអើបងអ្នកលក់លេឥឡូវគេខ្លាយជាទីប្រឹក្សារបស់លោកសង្ឃយួនបាទហ្នឹងហើយលោកសង្ឃយួនប៉ុន្តែខ្ញុំមិនទាន់ចាប់ផុសតាងបានខ្ញុំមិនអាចជេរខ្ញុំមិនអាចនិយាយស្ដីណាយើងទុកពេលវេលាដោយថាគេថាហ៊ុនសែនងាប់ចឹងបាទហ៊ុនសែនងាប់ទៅខ្ញុំមិនបានថាហ៊ុនសែនងាប់ទេណាខ្ញុំគាត់ថាប្រហែលជាងាប់មែនក៏មិនដឹងបានបងប្អូនយើងចេះតែរិះគន់រាល់ថ្ងៃអីចឹងចឹងទៅហ្នឹងហើយឥឡូវនេះស្ដាប់អានេះម្ដងមើលអាមួយនេះវានៅទីក្រុង Stockton ពីដើមមកហើយដល់ពេលកូនក្មេងដេញវាយទៅវារត់ទៅសាន់តារ៉ូសាហើយវារត់ដល់ពេលកូនក្មេងតាមទៀតទៅវារត់បាសកតុយទៅស្រុកខ្មែរឲ្យហ៊ុនសែនជួយបាទទីប្រឹក្សារបស់សម្ដេចសង្ឃបាទអបសប្បាយណាស់ណាពួកវាសប្បាយណាស់ណាវាខំប្រឹងរាល់ថ្ងៃវាបំផ្លាញជាតិណាហើយបងប្អូនយើងខ្មែរបងប្អូនខ្មែរយើងមួយចំនួនបាទមួយចំនួនបាទដែលប្រកាន់បកពួកប្រកាន់គណៈបកណាថ្ងៃណាមួយបងប្អូនគង់តែដឹងខ្លួនខ្ញុំគាត់តែប្រាប់បងប្អូនចេះទេណាសង្គមបងប្អូនរស់នៅសពថ្ងៃនេះណាគឺសង្គមចោលមសៀតបងប្អូនអង្គុយលើភ្លើងហើយបងប្អូនអត់ដឹងថាភ្លើងនឹងឆេះក្តិតទៀតណាវាងុំស្រួល I am nice I be nice but I'm not nice to fucking ugly ass people I am nice I try to be nice ណាបងប្អូនយើងគណៈបកប្រជាជនមួយចំនួនដែលគេធ្វើល្អខ្ញុំសរសើរតាប៉ុន្តែពួកយើងអង្គុយលើភ្លើងខ្មែរយើងសម័យនេះអង្គុយលើភ្លើងនៅតែអត់ក្តៅទៀតកាកូតនឹងគេក៏ស្វិតម្ល៉េះកាកូតនឹងធ្វើមកពីអីគេធ្វើមកពីតកោឲ្យម៉េចខ្ញុំឆ្ងល់ណាបន្តិចទៀតទៅគេយកប្រទេសជាតិបាត់ទៅបានដឹងខ្លួនថាអូគេយកប្រទេសជាតិអញបាត់ទៅហើយតើកូនចៅអញរស់យ៉ាងម៉េចណាអូនៅឡងបិចក៏សបោដែរបងអត់អីទេបងនៅខាងនឹងលុតឲ្យខ្ញុំម្នាក់មួយចំហៀងម្នាក់មួយចំហៀងមកដើម្បីខ្វាក់ដូចមេវាបាទអត់អីទេឲ្យតែខ្ញុំដឹងឥឡូវហ្នឹងអាកំពុងដើររកអាសមសបិននេះ ខ្ញុំតាមអត់ទាន់វាមិនដឹងថានៅស្រុកណាទេអាចុយម្លាយសំសបិននេះអារន្ទះបាញ់នេះមកប្រទេសគេ30 40ឆ្នាំហើយហ្នឹងគូតស្វិតអត់ដឹងក្តៅទេអាម៉ាក់មកប្រទេសគេ30 40ឆ្នាំហើយនៅតែរាប់រកគណៈបកប្រជាជនកម្ពុជាទៀតមិនដឹងថាគណៈបកប្រជាជនកម្ពុជានឹងទិញក្បាលវាឲ្យប្រមាណលានដុល្លារទៅណាហើយក៏មិនចង់ទិញក្បាលអញអាចោអាចុយម្រាយពួកអាចុយម្រាយអស់ឯងមិនបាច់ចាំមកទិញក្បាលអញទេអញអត់លក់ឲ្យឯងទេអញអត់លក់ឯងតលអញខ្សៃឯងបាញ់អញចោលដល់ខ្សៃអញជេរឯងលុះខ្សៃឯងងាប់ទៅអញជេរឯងនៅឋាននរកទៀតលុះខ្សៃអញប្រាប់ឯងចេះព្រោះអីឯងវាថោកឯងធ្វើបាបប្រជាជនខ្មែរអញងាប់រៀលដាល់ពេញស្រុកពេញភូមិនេះអញនិយាយចេះចង់ឲ្យបាទអញចេញឃ្លីបមកអញឈឺចាប់អញមិនចង់ចេញឃ្លីបទេវាថោកដល់ឪពុកម្ដាយអញវាថោកដល់ក្រុមគ្រួសារអញហើយយល់ទេអញមិនចង់ចេញទេប៉ុន្តែអញវាឃើញអំពើថោកទាបរបស់គណៈបកប្រជាជនច្រើនពេកដែលអញទ្រាំលែងបានបាទអញចេញមុខមកអញថាឯងអញឈឺចាប់ណាស់អញជាខ្មែរមួយគេដែរណាតើបងប្អូននាងខ្មែរមួយគេដែរបងប្អូនឈឺចាប់អត់ខ្ញុំសួរចេះណាខ្ញុំសួរចេះឈឺចាប់ទេ បាទអញ្ចឹងឥឡូវអាតែវាអស់អាណាឈ្មោះវាអស់អាណាចំណែនវាក៏ចំណែន បាទឥឡូវចូលដល់អាបកាច់នេះម្ដងកុំឲ្យចូលអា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 នោះទៀតបាទចូលដល់អានេះម្ដង មនុស្សទាំងអស់ពីព្រោះ20លានអ្នកលោកនាយរដ្ឋមន្ត្រីគ្រប់គ្រងបបោអង្អែលបីបាច់ថែរក្សាសូម្បីតែសត្វតោក៏គ្រប់គ្រងដែរចុះមនុស្សប្រមាណអ្នកនោះហេតុអីមិនគ្រប់គ្រងមិនបីបាច់ថែរក្សាបាយជាទាត់ចោល ក៏ដូចម៉ែវាក៏មិនចោលក៏ចុយគេមិនចង់ឲ្យគ្រប់គ្រងតោនឹងទេអូខេគេមិនចង់ឲ្យអារដ្ឋមន្ត្រីថោកទាបហែងនឹងទៅគ្រប់គ្រងតោនឹងទេគេចង់ឲ្យរដ្ឋមន្ត្រីហែងអាចុយម្លាយហើយហ្នឹងណាគ្រប់គ្រងប្រជាជនកម្ពុជាដែលអត់មានបាយចាស់ចំអាចុយម្រាយហើយដឹងអត់អាចុយម្រាយហ៎អាសំសុបិនអាចុយម្រាយហើយចេញមុខមកហ៎ហើយយកគ្នាឲ្យមកប្រយ័ត្នកុំឲ្យអញតាមទាន់ណាចុយម្រាយអញប្រាប់ឲ្យចេះអញឈឺចាប់ដោយសារពួកអាថោកទាបឯងមកដល់ស្រុកអាមេរិកហើយទៅបើភ្លើមកដល់ស្រុកអាមេរិកហើយរស់នៅស៊ីស៊ីបាយហើយបោកឆ្នាំងរបស់ប្រទេសគេទៀតអាចុយម្រាយឯងនេះហ៎រស់បានឡើងស្រួលមួយខែ900ដុល្លារអាចុយម្រាយឯងស៊ីលុយគេតាំងពីឆ្នាំ80ជាងមកណាអាចុយម្រាយឯងប្រហែលឆ្នាំមកហើយឯងចាស់ចំនេះពួកអញនេះអញធ្វើការតរហូតដល់ខូចដៃឥឡូវដៃអញលែងខូចហើយឯងឃើញអត់ហើយឃើញទេអញត្រូវទៅរកកិច្ចការធ្វើទៀតដើម្បីចិញ្ចឹមជីវិតក្រុមគ្រួសារអញវិញអញមិនថោកដូចអាចុយម្លាយឯងចឹងទេទៅលក់ក្បាលឲ្យអាចុយម្លាយហ៊ុនសែននោះហាអាចុយម្លាយសំសបិនអញគេឯងចឹងសบายអត់បើឯងមិនសบายទេនាំកូនចៅឯងមកទាំងអស់មកអញប្រាប់ឯងចេះអញនៅទីក្រុងម៉ាដេស្តូរដ្ឋកាលីហ្វ័រញ៉ាអញខ្លាចទេអញប្រាប់ឯងចេះហើយចង់ស៊ីសណបានសណហើយចង់ស៊ីអីបានហ្នឹងណាត្រគ្រាប់ណាអាកញ្ចាស់ថោកទៀតអាយុចង់80ហើយល្មមដឹងខ្លួនហើយបដៅកូនឲ្យចេះស្គាល់ញាតសន្តានបដៅកូនឲ្យចេះស្រឡាញ់ជាតិខ្លួនឯងផងអាចុយម្លាយកុំឲ្យធ្វើដោយរដ្ឋមន្ត្រីអាចុយម្លាយឯងហ៊ុនសែននឹងនោះគណៈបព្វជិជនកម្ពុជានឹងនោះហើយក៏ប្រភ្លើមែនអាចុយម្លាយឥឡូវឯស៊ីលុយគេតាំងពី35ឆ្នាំមុនមកមួយខែ600ពីដើម700ឥឡូវដល់900ជាងហើយតើហែងបានលុយគេប្រមាណហ៎ហើយឯលក់ក្បាលឲ្យហ៊ុនសែនទៀតតើឯងបានលុយប្រមាណទៀតណាអាចុយម្លាយឯលក់ក្បាលរួចហើយឯយកលុយទៅបើកហាងដូណាត់នៅសាន់តារសាទៀតពួកអញតាមទៅដល់នោះទៀតតាមពួកឯងអត់ទាន់ទៀតមិនដឹងអាចុយម្លាយឬកិច្ចតណាទេបើឯងខ្លាំងឯងចេញមុខមកណាខ្ញុំជេរតែចាស់ប្រភ្លើដូចពួកអាចុយម្លាយនេះទេណាខ្ញុំមិនដែលជេរចាស់ណាដែលមិនធ្វើអំពើពុកអលួយខ្ញុំមិនចង់ជេរទេប៉ុន្តែអាចាស់នេះចាស់ភ្លើចាស់ថោកទាបចាស់ចោលមកសៀតចាស់អត់ដឹងខ្ចល់ណារៀនរៀនរៀនដើរហួសសាលាណាគេឲ្យទៅសាលាម៉ែវាឲ្យដើរទៅសាលាក៏ដូចម៉ែមានចុយម្រាអាចុយម្លាយសងសបិនហ្នឹងម្ដាយវាឲ្យទៅសាលាវាអត់ទៅសាលាទេណាវាដើរហួសសាលានោះ នោះទៅចុយគ្នាជាមួយម៉ែវានោះឪវាឲ្យប្រាប់វាឲ្យទៅសាលាប៉ុន្តែអត់ទេវាពវៀងដានមកទៅចុយគ្នាជាមួយម៉ែវានេះអាសនស្បិនហ្នឹងហែងហើយលេងជាមួយអញហើយលេងឲ្យច្បាស់មកងាលើកមុនហើយមើលងាយអញម្ដងហើយណាអ្នកនៅទីក្រុងម៉ូដេស្តូអ្នករស់នៅផាដៃដឹងវាថាម៉េចហ៎ពួកអា DC ពួកអាចុយម្រាយណែវាឌីលពួកអាម៉ូដេស្តូអញ្ចឹងពួកអ្នកនៅផាដៃពីមុននេះណាអាសំសបិននេះឯងឌីលពួកយើងហ៎ អានឹងស្ទះវានៅណាអានឹងឈ្មោះអាប៉ាំងតោហើយបងឥឡូវនេះពួកខ្ញុំកំពុងដើររកវាមិនបាច់ចាំសួរកន្លែងទេ រឿងតោនោះក៏ចឹងដែររឿងតោមិនមែនតោនឹងរត់ចេញពីទ្រង់ទៅនៅព្រៃឲ្យចាប់យកមិនចាំវិញទេរឿងតោនោះ កដួយម៉ែវាក៏មិនចោលកចុយលើពិភពលោកនេះហើយដែរឃើញគេយកតោមកដាក់នៅក្រោយទេអាចុយម្លាយអាចុយម្លាយសនសបិនហ៎ហើយដែរឃើញគេយកតោមកដាក់ក្រោយផ្ទះគេទេលើពិភពលោកនេះហើយដែរឃើញអត់ហ៎អញគាត់គ្រាន់តែឃើញសត្វនៅក្នុងសួនសត្វតែប៉ុណ្្នឹងឯងវាមិនអាណាយកភ្លើតោយ៉ាងណានេះបើឆ្កែអញឃើញប៉ុន្តែឯងកុំជេរឆ្កែអញវើយឆ្កែអញវាវាក្រាន់បើជាងខួរក្បាលឯងទៀតណាអាឆ្កែណា Tiger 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 come here Tiger come here boy ហើយឃើញទេឆ្កែអញណាគ្រាន់បើជាងអាចុយម្លាយសំសបិនឯងឆ្ងាយណាស់ឃើញទេអាឃើញអត់នេះមើលណាអាឃើញទេនេះអានេះស៊ីក្បាលឯងឈ្ងុយវាឯងហើយមើលហើយនេះឯងមើលមើលថ្មិញអាចុយម្លាយអញប្រាប់ឲ្យហើយនេះកូនឯងនេះនេះអញប្រាប់ហើយហើយកុំភ្លឺចេះណា give five high five ឃើញទេ high five ទៀតឯងឃើញអត់អាចុយម្លាយគ្រាន់មកជាងពួកអាចុយម្លាយឯងអាថោកទាបគណៈបព្វជិជនកម្ពុជាអាលក់ខួរក្បាលឲ្យគណៈបព្វជិជនកម្ពុជាដែរណាអាបាភ្លើអញមិនចង់ចេញคลิปទេតែអញចេញคลิปទៅតើបានត្រូវបានបានបានពួកឯងត្រូវផងអញអញ្ចឹងបានឯងវាសំមុខអាចុយម្លាយអញវាអញ្ចឹងមនុស្សអញវាអញ្ចឹងអញប្រាប់ឯងហ៎បើពួកឯងមិនធ្វើខុសអញមិនដែលចេញคลิปមកជេរពួកអាចុយម្លាយឯងទេយល់ទេហ៎ហើយចង់ចិញ្ចឹមសត្វតោកណ្ដួយម៉ែឯងទៅចិញ្ចឹមនៅកន្លែងណាទៅយកទៅដាក់កន្លែងស៊ូហើយទៅហើយទៅដេកជាមួយតោហ្នឹងទៅអាចុយម្លាយអាចុយម្លាយទាំងអស់គ្នាអញថាអីចឹងណាតោគឺតោសត្វគឺសត្វឆ្កែគឺឆ្កែប៉ុន្តែឆ្កែវាឆ្លាតជាងអាហែងឆ្ងាយណាស់អញថាអីចាហ៎អាសំសបិនអាចុយម្លាយហ៎តែឯងតោតោដល់ពេលវាអត់បាយស៊ីវាឃ្លានណាវានឹងខំហែងហើយដូច្នេះហើយឲ្យគណៈបព្វជិជនទាំងអស់ហ្នឹងសំលុយបាន4 10លានមកហើយទិញតោដាក់ក្នុងប្រទេសកម្ពុជាទាំងមូលទៅណាហើយដាក់លបងទៅកុំឲ្យអាចុយម្លាយណាចូលទៅមើលប្រាសាទអង្គរវត្តណាណាអាចុយម្លាយពួកអីប្រាសាទអង្គរវត្តឲ្យលក់អស់ហើយហ្នឹងហើយលក់ឲ្យតិចទីឲ្យបឹងបួអីលុបចោលតិចទីឈើកាត់តិចទីអស់ហើយឲ្យតោទៅនៅណាមាននៅក្នុងផ្ទះឯងហ៎អញសួរចាដើមឈើពួកអាចុយម្លាយកាត់ខ្ទេចទីអស់ហើយពួកអាគណៈបព្វជិជនចុយម្លាយហ្នឹងកាត់ខ្ទេចទីអស់ហើយដូច្នេះហើយឲ្យតោហ្នឹងមកនឹកមកនៅក្នុងភូមិវិញណាសំបីស្វាក៏ដោយស្អីក៏ដោយកនួយម៉ែវាណាលឹងមុនបានជេរហ្មងក៏អាស្វានឹងក៏វត្តសោះទៅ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 កនួយម៉ែវាគណៈបព្វជិជនទៅស្អីក៏ទៅធ្វើស្អីក៏ទៅណាប្រជាជនណាមួយនិយាយពីរឿងគណៈបព្វជិជនទៅចាប់ឲ្យដាក់គុកណាឬយកបាញ់ចោលមួយណាវាចឹងហើយធ្វើចឹងអាណាមិនខឹងហ៎ កាត់សេចក្តីរួលនឹងនឹងអាណាដែលបាញ់ ដោយសារតែគេលក់ឲ្យយួនអស់ហើយនឹងណាបានខ្ញុំនៅស្រុកក្រៅនេះខំប្រឹងស្រែកណាដើម្បីឲ្យបងប្អូនយើងងើបឈរឡើងឥឡូវនឹងយើងកំពុងតែអង្គុយនៅលើភ្លើងបងប្អូនណាទីទៀតគេឆ្ងោយទីទៀតគេដាក់ទឹកឲ្យឆ្ងោហ្មងខ្មែរយើងទីទៀតយួនដាក់ទឹកឲ្យឆ្ងោទីទៀតថៃដាក់ទឹកមកឆ្ងោជាមួយយួនណាប្រទេសយើងធំណាស់ពីដើមហេតុអីដោយសារតែពួកអាចុយម្លាយអស់ហ្នឹងណាឲ្យសារតែពួកអាអ្នកធ្វើនយោបាយថោកទាបចុយម្លាយអស់ហ្នឹងបានប្រទេសជាតិយើងវាអត់មានរីកចម្រើនអត់ទៅមុខទេគឺថាទៅក្រោយរបូតណា រាវយួនយកហើយ លាវមានលាវណា យើងបែរទៅមើលប្រទេសលាវទៅណា យើងមើលប្រទេសលាវទៅ សំថ្ងៃឥឡូវអស់អាចុយម្រាយហ្នឹង យកតោមកចិញ្ចឹមផ្ទះវាទៅណា អាសនសបិនវានៅណាឥឡូវហ្នឹង អ្នកខ្ញុំពងដើររកមុខវាណាហ៎ ទៅជាការលាវដែរ ស្ដាប់វាបន្តិច ចឹងឥឡូវ ដោយមករយៈខួរ ឲ្យនាំកូនវាទៅនៅនៅលើដីយួនទៅ ពីព្រោះ20លានអ្នក លោកនាយរដ្ឋមន្ត្រីគ្រប់គ្រងបបោអង្អែលបីបាច់ថែរក្សា សូម្បីតែសត្វតោក៏គ្រប់គ្រងដែរ ចុះមនុស្សប្រមាណអ្នកនោះ ហេតុអីមិនគ្រប់គ្រង មិនបីបាច់ថែរក្សា បែរជាទាត់ចោល? មិនមែនទាត់ចោល រឿងតោនោះក៏ចឹងដែរ រឿងតោមិនមែនតោនឹងរត់ចេញពីទ្រុងទៅនៅព្រៃឲ្យចាប់យកមិនចំវិញទេ រឿងតោនោះមិនមែនរត់ចេញពីទ្រុង ចេញពីផ្ទះ ចេញពីភូមិ ចេញពីក្រុង ទៅនៅព្រៃ ឬទៅនៅសួនសត្វទេ គឺតោនោះគេដេញឲ្យទៅ គេដេញឲ្យទៅហើយ បានទៅឲ្យយកមកវិញ បាទ មិនថាឲ្យយកមកវិញទេ គេឲ្យយកចូលមកវិញ គឺតោនោះមិនមែនគេ ក៏ដូចម៉ែវាអាអាសំសបិន ក៏ដូចម៉ែវាក៏អាចុយម្លាយគុំបុកណាំគុំថងតោណាំគុំបាញ់ណា អញប្រាប់ឯងចេះ អញប្រាប់ឯងចេះ អញប្រាប់ឯងម្ដងហើយថាចេះ ឲ្យនាំទាំងតោ នាំទាំងអាចិនចុយម្លាយហ្នឹងទៅប្រទេសវាវិញទៅណា ឲ្យវានាំតោហ្នឹង នាំវាហ្នឹងទៅប្រទេសវាវិញទៅ កុំឲ្យនៅប្រទេសអញ វាចង្អៀតណា តោមួយហ្នឹងវាចង្អៀតអានេះហើយ យល់អញនិយាយទេ អាចុយម្លាយ អាសំសបិន អាចុយម្លាយហើយ ចេញមកឲ្យតែគេជេរ ឲ្យចេញមកឲ្យតែគេស្អប់ណា ខ្មែរយើងចេះស្រឡាញ់គ្នាក៏ដូចម៉ែវាស្អី បើវានិយាយចឹងចេញមកឲ្យយើងស្រឡាញ់វាមិនកើតណា និយាយមកបែបភ្លីបភ្លើដូចមនុស្សឈួតដែលបានចូលសាលាណា ឲ្យខ្ញុំស្រឡាញ់មិនកើតណា មានឲ្យខ្ញុំឈឺចាប់ថែម ឥឡូវនេះមិនគិតព្រឹងជាតិ ទៅគិតព្រឹងតោដូចម៉ែវា កុំចុកចុចហ៎ មិនគិតរឿងប្រជាជនអត់មានអីចាស់ចំ ទៅគិតព្រឹងតោ កុំចុកចុច កុំនិយាយស្វកស្វាក់ អាចុយម្លាយសំសបិនណា អញសង្ស័យម៉ែឯងចុយគ្នាខុសថ្ងៃណា បានហើយវាចឹងណែ ដឹងអត់ ក៏ដូចម៉ែវាហ្នឹង បងប្រុសខឿនខ្មែរ កូនខ្មែរ ក៏ដូចម៉ែវានេះ វាទ្រាំទ្រខ្ញុំជេរវាពីដើមមករហូត ប៉ុន្តែវាគិចមុខរហូត វាមិនដែលឲ្យខ្ញុំផ្ទះវាមកកភ្លៀងទេ ខ្ញុំប្រាប់ ខ្ញុំចង់ផ្ទះវាមកកភ្លៀងឲ្យស្លប់ម្ដង កូនអាចុយម្លាយនេះណា មិនបាច់ចាំសម្លាប់វា មិនបាច់ចាំធ្វើអីវា ផ្ទះបាក់ភ្លៀងហ្មង កូនអាចុយម្លាយនេះ ខ្ញុំចង់ឃើញមុខវា ខ្ញុំដាក់តាមមកភ្លៀងហ្មង អាចុយម្លាយសំសបិននេះ អានេះពីដើមកូនក្មេងដេញវាយពីស្តុកតុនទៅ រត់ទៅតាសាន់តារសា រួចហើយទៅសាន់តាសាលក់ខ្លួន រួចហើយបានបើកដូណាត់នៅសាន់តារសាហ្នឹងឯងបងប្អូន ឥឡូវនេះវារត់បាត់ទៅស្រុកខ្មែរទៀត មិនដឹងថាវាទៅណាទៅណីទេ អាចុយម៉ាយនេះ ឲ្យទៅបានលោកនាយករដ្ឋមន្ត្រីឲ្យយកតោនឹងត្រឡប់មកវិញ ប៉ុន្តែមនុស្សប្រមាណអ្នកទី1ដូចជាសត្វតោដែលខ្ញុំចង់និយាយរឿងដូចតោ ប៉ុន្តែមនុស្សនេះមិនមែនគេដេញឲ្យទៅ មិនមែនគេចាប់ឲ្យទៅ មិនមែនគេដឹកឲ្យទៅ គឺរត់ទៅដោយខ្លួនឯងដោយស្ម័គ្រចិត្ត ក៏ដូចម៉ែវាកុំចៅចុយហើយ ចង់និយាយពីរឿងគណៈបកសង្គ្រោះជាតិពួកមេមេមែនណា ចាំអញបកស្រាយឲ្យកូនចៅកចុយឲ្យដឹងណា អារន្ទះបាញ់អញដឹងហេតុអីបានគេរត់ចេញពីប្រទេសហ៎ មកពីពួកអាចុយម្លាយគណៈបកប្រជាជនកម្ពុជាឯងហ្នឹង វាវាតាមសម្លាប់គេ ហើយប្រើបាតដៃទី3ដើម្បីមកសម្លាប់គេ បានគេចេញមកពីស្រុកណា អាចុយម្លាយ ហើយគួរណាតែដឹង អាសំសបុន អាចុយម្លាយ អាកណ្ដួយម៉ែវា អាខ្វាក់ អាខ្វាក់តាមមេវា ឲ្យសិទ្ធិសេរីភាពរបស់សិទ្ធិមនុស្ស អ្នកឯងទៅខ្លួនឯងតាមក គេអត់ហៅទៅ តាមមេកណ្ដួយម៉ែហ្នឹង ឲ្យសិទ្ធ ឲ្យសិទ្ធមនុស្ស ឲ្យឲ្យសិទ្ធអីដល់គេអត់ណា គ្រាន់តែគេច្រៀង គ្រាន់តែអ្នកចម្រៀងច្រៀងពីរឿងនយោបាយ មិនមែនច្រៀងពីរឿងនយោបាយផង គ្រាន់តែច្រៀងពីរឿងយួនបន្តិចកោណាណា គ្រាន់តែកូនក្មេងមួយនិយាយពីរឿងបន្តិចបន្តួចកោគុកដូចម៉ែឯង កុំចប់ចុយហើយ មិនអាចជេរហើយមិនកើតណា អាគេបាញ់ អារន្ទះបាញ់ អាត្រូវគ្រាប់ ហ៎ដូច្នេះហើយពេលអញជេរហែងយកទៅហើយយកទៅទាំងអស់ណាអញវាឯងពួកអីពួកហែងគណៈបកប្រជាជនកម្ពុជាមិនមើលជាឆ្កែទេពួកហែងជាសัตว์តែវាមិនដឹងសัตว์អីអញសង្ស័យសัตว์តោហើយមើលទៅហ៎សัตว์តោណាហែងដូច្នេះហើយហើយទៅនៅជាមួយសត្វតោទៅអាចុយម្រាយសំសបិនអើយណាហៅផងឯងគ្នាឯងអាផៃមណៈអាផៃស៊ីផានអាផៃកដួយម៉ែវាណាចេះទៅទៅនៅទៅនៅកដួយម៉ែទាំងអស់ទៅណាហ៎កូនចុយម្រាយទៅទៅនៅទាំងអស់គ្នាទៅទៅនៅជាមួយតោទៅហ៎តែឯងទៅទិញតោ4 10 20មកដាក់ក្រោយផ្ទះហើយហើយទៅនៅជាមួយទៅអាចុយម្រាយបើឯងស្រឡាញ់តោណានោះ ឲ្យពូមានចៅវាមកនៅទៅអី មកគាត់ហៅទៅគាត់មកដល់ខ្លួនឯងតែតោនោះគឺគេដាក់ទៅគេបញ្ជូនទៅគេយកទៅមួយហើយមួយទៀតតោនឹងមនុស្សហ្នឹងហេតុអីក៏អាណិតតោមិនអាណិតមនុស្សនោះ អញប្រាប់ឯងមិញដែរណាលើប្រាសាទអង្គរវត្តណាគេលេងគេចេះក្បាច់តោគេចេះអីអីគេចេះបុកកតោគេចេះអីដើម្បីសម្លាប់អីគេសម្លាប់សត្វពីដើមខ្មែរយើងមានកភ្លើងមានកបិតមានកដួយម៉ែឯងមកវិញកាលហាអាចុយម្រាយអញប្រាប់ឯងចេះគេរៀនណាហើយដឹងគេរៀនអត់ណាពួកអាកញ្ចាស់អត់មានសិលធម៌ដូចអញថាអញទៅក្មេងអញជេរហើយនឹងវាត្រឹមត្រូវហើយពួកអីអាកញ្ចាស់អត់មានសិលធម៌ណាអត់មានគិតពីរឿងល្អទេគិតតែពីរឿងអាក្រក់និយាយតែពីរឿងអាក្រក់ពីរឿងគេហ្នឹងណា បានគេអាណិតតោមិនអាណិតមនុស្សតោមានចកុំធំធំស៊ីមនុស្សខំមនុស្សតោនឹងសាហាវ ចុះអាចុយម្លាយដឹងធានដឹងតែចាក់ដឹងតែតោមានចកុំស៊ីមនុស្សស៊ីអីសាហាវប៉ុន្តែនៅតែចង់យកតោទៅមកនៅនឹងស្រុកខ្មែរទៀតអូអញមិនដឹងនិយាយភាសាអីទៀតទេជាមួយពួកឯងអស់នេះពួកអីឯងកញ្ចាស់ក្បាលហើយរៀនសូត្របានច្រើនបានបួសបានរៀនអញអត់មានបានបួសបានរៀនទេណាអញអត់មានបានបួសបានរៀនដូចពួកអាចុយម្លាយឯងទេណាប៉ុន្តែពួកឯងកញ្ចាស់ក្បាលហើយគួរណាស់តែស្លាប់ទៅណាស្លាប់ទៅជាមួយមេឯងទៅព្រោះឯងអាចចង់បានទេហើយអញស្លាប់ទៅជាមួយហើយអញតាមទៅជេរឯងដល់ឋានក្រោមទៀតកុំភ័យឯងចាំអញនៅហ្នឹងហើយអញទៅជេរឯងដល់ឋានក្រោមទៀតនេះអញប្រាប់ឯង តោហ្នឹងតោនោះមានចកុំធំធំមានមាត់ធំធំមានធ្មេញធំធំស៊ីសាច់ជាអាហារចង់ស៊ីមនុស្សជាអាហារ ចុះកន្ទួយម៉ែឯងស្មាពួកអញអត់ដឹងអាចចាំឲ្យប្រាប់ហាអាចចំទៀតអាល្ងីល្ងើអាបច្រាស់ទឹះបើឯងខ្លាំងណាហើយមកជួបអញមកហើយចង់ជួបនៅស្តុកតុនក៏បានដែរសាន់តារសាក៏អញទៅដែរហើយកុំភ្លើពេកអាភ្លើណាអាកញ្ចាស់ភ្លើហើយអាយកកូនចៅឯងទាំងអស់មកណាអញចង់ជួបណាស់មុខអញចឹងចឹងណាអាបភ្លើអញប្រាប់ឯងចឹងណាបងប្អូនខ្ញុំសុំទោសដែលខ្ញុំមាននិយាយមានការខុសឆ្គងត្រង់កន្លែងណាប៉ុន្តែខ្ញុំនិយាយអញ្ចឹងខ្ញុំលេងនៅមុខខ្ញុំអាលេងនៅក្រោយខ្នងឯងដូចម៉ាលេងក្រោយខ្នងថោកទៀតចុយម្លាយណាដោយពួកអាចុយម្លាយមួយចំនួននៅរេស្តូណាវាចង់ឲ្យកូនវាមកលេងក្រោយខ្នងម៉ាច់ទេឲ្យមកឲ្យចឹងមកមកឲ្យតំពូចមកមកមកកុំឲ្យលេងក្រោយខ្នងខ្ញុំតែម្នាក់ខ្ញុំទេខ្ញុំមិនទៅខ្លាចអាណាទេអត់ឈឺចាប់ទេណាខ្ញុំស្លាប់ទៅប្រពន្ធខ្ញុំក៏ខ្ញុំមិនឲ្យឈឺចាប់កូនខ្ញុំក៏ខ្ញុំមិនឲ្យឈឺចាប់ឪពុកម្ដាយក៏ខ្ញុំមិនឲ្យឈឺចាប់ខ្ញុំមិនឲ្យអ្នកណាឈឺចាប់មួយខ្ញុំប្រាប់ណាខ្ញុំស្លាប់ដើម្បីជាតិខ្ញុំខ្ញុំមិនឲ្យណាឈឺចាប់ទេខ្ញុំប្រាប់ណាដុតចោលវត្តចោលកន្លែងណាក៏បានដែរវត្តចោលក្រោមដើមឈើវត្តចោលឲ្យត្រីស៊ីកាពើស៊ីក៏បានដែរប៉ុន្តែធ្វើម៉េចឲ្យឃើញជាតិខ្ញុំរស់សិនឥឡូវនេះជាតិខ្ញុំអត់តាន់រស់ អីមនុស្សនឹងរត់ទៅនៅក្រៅមិនក៏មិនអនុញ្ញាតឲ្យចូលមកក្នុងវិញមិនមិនអនុញ្ញាតមនុស្សនឹងឲ្យចូលមកក្នុងវិញនេះ កន្ទួយមកអាថោកទៀតមកពីពួកគណៈបកប្រជាជនឯងកំសាកញីណាណាពួកឯងកំសាកញីណាស់អញប្រាប់ឯងណាពួកគណៈបកប្រជាជនកំសាកញីណាស់អត់ហ៊ានបោះឆ្នោត1ទល់1ទេឯងនេះសិត21 22ទល់1អញប្រាប់ឯងប៉ណ្ណឹងហើយនៅចាញ់គណៈបកសង្គ្រោះជាតិទៀតហើយឯងមានមុខមាត់អួតទៀតអាចឆេមរាយ ពួកឯងមានមាត់មានមុខមានមាត់អួតនៅនៅក្នុងឆាកនយោបាយទៀតអញចង់តែអស់សំណើចទេអាថោកឯងនេះឯង21បកគណៈបក្សសង្គ្រោះជាតិតែមួយបកទេគឺមួយបកហ្នឹងគេចូលគ្នាមកហើយកឹមសខាហើយនឹងសំរងស៊ីប៉ុន្តែហែងចាញ់គេហើយប៉ុន្តែហែងលួចលួចគេទៀតអាចុយម្រាយអញ្ចឹងមកអញចង់ប្រាប់ឯងចឹងអាសំសបិនអាក្មេងវត្តណាឯងនេះឲ្យតែអ្នកកាន់ក្តាប់នៅស្រុកខ្មែរឲ្យតែអ្នកខាងឯងនេះស្អាក្មេងវត្តណាអ្នកស៊ីបាយវត្តហើយវាយលោកទៀតណាណាស៊ីស៊ីស៊ីលោកឲ្យបាយស៊ីហើយណាហើយវាយលោកទៀតណាវាចឹងឯងឃើញឆ្នាំឆ្នាំឆ្នាំប៉ុន្មានបាទ80 90ប្រមាណដែលពួកឯងវាយលោកឯងឃើញទេលោកកម្ពុជាក្រោមឯងវាយបែកភ្នែកលហេមលហាមទៅនឹងអាហ្នឹងឯងណាបានច្រាស់ច្រំដែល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 លោកលោកឲ្យប្រកេនតឲ្យដល់ដៃហើយហ្នឹងតវាយលោកទៀតណាលោកប្រកេនឲ្យស៊ីចាស់ច្រំឆ្អែតហើយហ្នឹងហ្នឹងហើយពួកឯងវាចឹងណាកាឡាឯងវាថោកណាបើកាឡាអញវិញណាឯងមើលទៅអញការពារណាអញការពារលោកបុតបន្ទិញអញការពារបងប្អូនណាណាអញការពារបងប្អូនណាដែលថាគ្នាក្រីក្រណាឬក៏ចង់សម្លាប់ដែលមីងខ្ញុំចង់សម្លាប់នេះចង់សម្លាប់នោះឯងដៀលលោកបុតបន្ទិញឯងដៀលបងប្អូននោះគឺអញណាអញអញមករកអញមកណាពួកអាពួកអាសំសបិនហើយមករកអញមកពួកអីអញមិនតាំងខ្លួនជាអ្នកលេងទេប៉ុន្តែបើអស់សាច់អស់សាច់ត្រឹមអញទៅអាឆ្កែអញបែរចេះ តតោនៅគេអាណិតចុះមនុស្សយើងអត់ទាំងអស់គ្នាមិនក៏អាណិតតើអ្នកឯងចង់ចូលមកស្រុកវិញឬយ៉ាងម៉េចតោវាចង់ចូលមកវិញតោមានចិត្តអាណិតស្រណោះស្រុក ទេខ្ញុំស្គាល់ខ្ញុំស្គាល់អាពីរហ្នឹងវាស្គួតអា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 បីហ្នឹងអាផៃស៊ីផានអាផៃវណ្ណៈហើយនឹងអាសនសបិនវិញនិយាយថាតោវាចង់រស់នៅជាមួយបងប្អូនខ្មែរយើងនៅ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 ហ្នឹងបាទហ៎ចង់រស់នៅក្នុងស្រុកណាឥឡូវនេះមិនបាច់ចាំទិញក្តាមជ្រូកទិញអីទេណាណាលុយហ៊ុនសែនមានទាំងម៉ាក់ប្រមាណហ្នឹងធ្វើលបងពាត់ជុំវិញប្រទេសខ្មែរយើងណាកុំឲ្យយួនកុំឲ្យយួនវាយកតទៅទៀតណាពាត់ពាត់លបងជុំព្រំដែនពាត់ឲ្យខ្ទេចទីមកណារួចហើយយកខ្លាមកលៀនក្បាលទៅដាក់នៅហ្នឹងឲ្យទៅនៅជាមួយណាណាពួកអាពួកអាពួករន្ទះបាញ់ណាយកខ្លា4 5លានក្បាលយកទៅដាក់ជាមួយប្រជាជន6 10លានហ្នឹងទៅណាតែចាំមើលបំបំបំពួកអញស៊ីអស់អញជឿស៊ីស៊ីរាល់ថ្ងៃណាពួកអញយកស្នាបាញ់ស៊ីរាល់ថ្ងៃហើយចាំមើលណាពួកអាឆ្កែណាពួកអាឆ្កែមួយចំនួនមិនមែនឆ្កែទាំងអស់ទេគណៈបព្វជិជននោះគេល្អដែរគេមិនវិញមិនវិញបឹងដូចអាពួកអាចុយម្លាយឯងបានមកដល់ស្រុកអាមេរិកឯងមិនវិញបឹងទេអាមិនវិញបឹងណាចាស់ចំលុយគេ30ឆ្នាំហើយនៅវិញបឹងទេអាថោកទៀតសំសបិនអាចុយម្លាយអាកញ្ចាស់អាថោកទៀតអញក្មេងអាយុ52អញជ័យឯងបានអាចុយម្លាយកូនចុយម្លាយឯងបង្កើតអញបានប៉ុន្តែសម្ដីឯងវាថោកជាងអាចចឹងមកឯងស្អប់ឯងណាកលុយម៉ែវាកុំចប់ចុយនិយាយអត់ចេះស្ដាប់គ្នាទេកុំចប់ចុយឯងជេរពួកអញ2 3 4ឆ្នាំមុនណាពួកអាចុយម្លាយឯងជេរអញណាជេរអញនឹងឆ្អែតអញឲ្យហ៊ានតឯងពួកអីអញវាខ្ជិលណាដល់ពេលឥឡូវនេះអញដឹងថាពួកឯងហ្នឹងពុកឲ្យលួយណាឯងវាបកាយជេរអញពេកអញ្ចឹងហើយអញរៀនជេរតាមឯងវិញណាកុំថាអញចេះជេរម៉ែអូអញមិនដែលប្រកបអញឲ្យមកជេរគេទេអញនិយាយចេះណាម៉ែអូអញប្រកបឲ្យអញធ្វើល្អណាស់ណាកុំឲ្យលួចគេណាកុំឲ្យប្លន់គេណាកូនមានស៊ីមានប្រមាណស៊ីប៉ុណ្្នឹងទៅណាអាអាបាភ្លើអាអាសំសបិនចុយម្លាយណាហើយណាអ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 ាផៃមណៈនោះណាហើយណាអាផៃសិផោមនោះអាផៃសិផោមឯងនោះអាផៃសិផានចុយម្លាយឯងនេះណាបើឯងខ្លាំងឯងមកឡងបិចមកអាចុយម្លាយឯងមកត្រឡប់មកឡងបិចវិញមកមកនៅជាមួយក្រុមគ្រួសារឯងទៅអាចុយម្លាយណាបើឯងមិនបែកក្បាលទេឲ្យទាត់នឹងហើយពួកឯងចេះថាអូខ្មែរយើងបំពុលសង្គមណាចង់កាប់ចាក់គ្នាណាដើម្បីចេះចោះមកពីហែងទេក៏អត់គណៈបព្វជិជននៅនៅលើលោកនេះពួកយើងអត់ចេះឆ្លោះគ្នាទេខ្មែរហ៎ណាគណៈបព្វជិជនទេបើ ដែលធ្វើឲ្យពួកខ្មែរយើងឆ្លោះគ្នានៅក្នុងសង្គមសង្គមនេះស្មានពួកយើងចង់ពួកវាអ្នកចាក់ចុចចាក់ឲ្យខ្មែរយើងនៅក្រៅស្រុកនេះឆ្លោះគ្នាចុយតាមរាយខ្ញុំប្រាប់យកលុយមួយទិញអាមួយអាហ៊ុនម៉ាណែតនោះទិញអានោះអាហ៊ុនម៉ាណែតទិញអានេះអាហ៊ុនសានទិញអានោះដើម្បីឲ្យនិយាយមកបែកបាក់បែកបងគ្នាហើយឆ្លោះគ្នាចុយម្លាយពេញ Facebook ណាខ្ញុំចង់និយាយចឹងប៉ុន្តែឯងទិញអញមិនបានទេឯងមើលឲ្យហើយខ្ញុំប្រាប់ឯងមើលមុខអញឲ្យច្បាស់អាវងហ៎ឯងទិញអញឲ្យបានទេប្រាប់ឯងទៅហ៎ឯងកុំថាអញឈឺចាប់ដោយសារ1លានដុល្លារឯនោះអញខ្ពើមណាអញមិនបាច់ធ្វើការក៏អញរស់បានស្រួលដែរអញប្រាប់ឯងចេះកុំមកភ្លើនៅលើលោកនេះអ្នកកាន់ក្តាប់មានតែឯងមួយនឹងឯងអាចុយម្លាយហ៊ុនសែនឯងហ្នឹងមានអាចុយម្លាយឯងទេចិត្តងាប់ហើយវាមិនព្រមវាមិនព្រមដែលចេះកែខ្លួនណាកន្លែងណាដែលគេចង់ឲ្យខ្មែរយើងរស់ស្រួលវាមិនចង់បានទេណាឲ្យអាត់ឲ្យបាត់ EBA ឲ្យបាត់ GSP ឲ្យបាត់អឺជួយការពារព្រៃឈើលុយហ្នឹងក៏បាត់ណាឥឡូវនេះលុយដែលកូនមិនដឹងថាកូនយួនកូនខ្មែរចុយម្លាយដូចម៉ែវាអស់ហ្នឹងមករៀននៅនៅណាហេវុតយើងនេះណាមិនដឹងថាកូនយួនកូនខ្មែរទេមករៀននៅណាឥឡូវគេឈប់ជំនួយគេកាត់អានឹងទៀតបើឯងមានលុយឯងចូលរៀនទៅបើឯងមិនមានលុយទេឯងមិនបាច់ចូលរៀនទេក្រួយម៉ែវាកុំចុកចុយកាត់អាទាំងអស់បណ្ដោយទៅណាខ្ញុំចង់ឲ្យពិភពលោកនេះកាត់ឲ្យអស់កុំឲ្យអាហ៊ុនសែនរត់រួចណាឲ្យវាទៅនៅជាមួយអាចិនចុយម្លាយដើម្បីចិញ្ចឹមតោឲ្យក្នុងប្រទេសចិនរួចប្រទេសវាទៀតដើម្បីឲ្យតោស៊ីអាចុយម្លាយអស់ហ្នឹងឲ្យអស់ណាហើយប្រាប់ឯងនងទៀតបើឯងចេះស្រឡាញ់ខ្មែរឯងទៅទិញតោ100 1000ក្បាលមកហើយឯងដាក់ត្រង់ទៅហើយឯងទិញកពើ4 5000មកណាអ្នកណាងាប់ដោយសារកូរ៉ូណាឯងដាក់ឲ្យស៊ីទៅវាចំណេញមិនបាច់ទៅទិញមិនបាច់ទៅទិញអាស្អីនោះទេអានោះអាតោវាអាចស៊ីបានមករបូតណាបើឯងយកក្តារមកឈូសមកឲ្យប្រជាជនយើងដែរដុតចោលខូចខាតអស់លីងហើយណាអញនិយាយពីរឿងព្រៃឈើតិចតោះណាព្រៃឈើណាហេតុអីបានហើយមិនកាប់ព្រៃឈើយកមកធ្វើក្តារមកឈូសឯងទៅទិញគេធ្វើអីអាចចុយម្លាយហាកណ្ដួយម៉ែវាកុំចុកចុយហ៎ហើយលក់ព្រៃឈើអស់ហើយឬបានឯងទៅទិញក្តារមឈូសពីប្រទេសថៃហ៎ហ៎3000ក្តារមឈូសទៀតណាហើយខ្មែរអត់មានអីច្រាស់ច្រំនេះណាអាខ្មែរយើងនេះខ្មែរយើងដែលអត់មានអីច្រាស់ច្រំសងថ្ងៃនេះណាអត់មានជួយទេអត់មានមើលអត់មានបើកភ្នែកឃើញទេណាណាឃើញតោឃើញតោក៏ដូចម៉ែវាហើយមកកាប់គោឲ្យតោស៊ីមួយទៅណាមិនបាច់កាប់គោឲ្យប្រជាជនចាស់ជាប់ទេហើយរាល់ថ្ងៃហើយត្រូវកាប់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 គោមួយឲ្យតោស៊ីរាល់ថ្ងៃកាប់គោមួយឲ្យតោស៊ីណាអញប្រាប់ឯងថាទិញតោតែ1000ក្បាលមកណា2000ក្បាលមកហើយកពើ1000ក្បាលមកអាណាកាត់កូរ៉ូណាងាប់ដាក់ឲ្យតោនឹងស៊ីទៅដាក់ឲ្យកពើនឹងស៊ីទៅហើយវាមិនបាច់អស់លុយទិញក្តារមកឈូសពីប្រទេសគេមកអញ្ចឹងអញចង់និយាយចេះអ៊ីអាប្រភ្លឺធ្វើរដ្ឋមន្ត្រីល្ងង40ឆ្នាំនឹងដូចម៉ែវាមិនឲ្យអញជេរមិនកើតក៏ដូចម៉ាក់បំផ្លាញជាតិអញចង់និយាយពីរឿងបំផ្លាញជាតិណាម្ដងណាពួកហៃគណៈបព្វជិជនណាតែងតែហៅអញពួកអារត់ចោលស្រុកណាពួកអារត់ចោលស្រុកចិត្តពួកអាក្បត់ជាតិអញប្រាប់ទៅបងប្អូនខ្មែរអញវិញនៅស្រុកខ្មែរអញប្រាប់ចាស់អញចង់ប្រាប់បងប្អូនអញនៅស្រុកខ្មែរវិញចាស់ពួកយើងមកនេះស្របច្បាប់ណាអត់មានមករត់ចោលស្រុកអីទេមកពីគណៈបកប្រជាជនកម្ពុជាជាអាពតណាវាជាខ្មែរក្រហមសម្រាប់ខ្មែរគ្នាឯងដើម្បីឲ្យយួនចូលយកស្រុកយើងណាអញ្ចឹងហើយបានពួកខ្ញុំនឹងដែលមកតាមអង្គការសហប្រជាជាតិណាមិនដឹងថាគេយកខ្ញុំទៅណាទេមិនដឹងថាគេយកខ្ញុំទៅណាទេគេយកខ្ញុំមកសហរដ្ឋអាមេរិកនេះ ខ្ញុំអរគុណគេណាស់ណា ដល់មកដល់ប្រទេសគេមិនដូចខ្មែរណា មិនមែនដូចពួកឯងចេះតែបកកែបកាន់ថាពួកអញនឹងរត់ចោលស្រុក ពួកអញនឹងរត់ ពួកអញរត់ចោលស្រុកនឹងសិតតែអ្នកក្បត់ជាតិ ឬក៏សំរងស៊ីក្បត់ជាតិ ឬក៏គណៈបកសង្គ្រោះជាតិសិតតែអ្នកក្បត់ជាតិ។ មិនមែនទេ គណៈបកសង្គ្រោះជាតិបានលក់កោះត្រល់ឲ្យយួនហើយនៅ គណៈបកសង្គ្រោះជាតិបានកាត់ទឹកកាត់ដីឲ្យយួនហើយនៅ គណៈបកសង្គ្រោះជាតិបានបំផ្លាញភ្នំ បានបំផ្លាញព្រៃឈើ បានបំផ្លាញស្អីស្អីទាំងអស់នៅក្នុងស្រុកខ្មែរហើយនៅ បានហែងថាគណៈបកសង្គ្រោះជាតិជាអ្នកក្បត់ជាតិ អាចុយចម្រាយឯងទេដែលអ្នកក្បត់ជាតិ អញប្រាប់ឯងចាស់ណា អាចុយចម្រាយឯងនេះក្បត់ជាតិ ចុយតាមរាយហើយ ហែងអត់មានអីលក់ ឥឡូវនេះហែងមកនិយាយរឿងតោណា អស់ពីរឿងតោ ហែងនិយាយពីរឿងអីណា ចិននោះឲ្យអាមិច6គ្រឿងណា ហ៎ J11 អាមិច6គ្រឿង ហើយចំណាយ40លានដុល្លារទៀតដើម្បីយកទៅទិញគ្រាប់ គ្រាប់បោកក៏ដូចម៉ែឯងអញ្ចឹង។ ម៉ែខ្មែរយើងមានសង្គ្រាមជាមួយអាណា? បើឯងអត់មានសង្គ្រាមជាមួយយួនទេ ឯងមានសង្គ្រាមជាមួយអាណា? ឥឡូវអញសួរឯងចាស់ ទោះឯងទុក40លានហ្នឹងជួយប្រជាជនទិញអង្គ ទិញស្បៀងអីឲ្យប្រជាជនស៊ីឲ្យឆ្អែតមុននឹងគ្នាងាប់ គ្នាកើតកូវីដណា គ្នាងាប់ គ្នាចង់ងាប់ ឲ្យគ្នាស៊ីឲ្យឆ្អែតនេះ។ ដោយប្រទេសអញនៅនេះ ប្រទេសអាមេរិកនេះ អញអត់បំភ្លេចគុណគេទេ គេឲ្យអញស៊ីឲ្យឆ្អែតមុនអញងាប់ សូម្បីអញកើតកូវីដក៏ដោយណា ម្នាក់2 3000 អាស្គួត អ្នកខ្លះបាន20000 30000ណា ពេលស្រុកស្រុកនោះមានណាជួយ ដោយសារអា president នឹងវា បើឯងជារដ្ឋមន្ត្រីពិតប្រកបណា គ្មានអាគេជេរឯងទេ ឯងចេះជួយជាតិណា កុំចេះបំផ្លាញជាតិ។ កោះកោះគ្រប់កន្លែងឯងលុកឲ្យគេអស់លីងណា អាស្ដាច់ឈួតនឹងសញ្ញេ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 ណា សញ្ញេចេះសញ្ញេ វាក្រោមអំណាចគេចេះសញ្ញេណា។ អញសង្ស័យពួកវាសេះយួនទាំងអស់ទេ អញសង្ស័យណា អាស្ដាច់នឹងក៏យួនណា អាហ៊ុនសែននឹងក៏ក្នុងក្រាបក្រមអំណាចយួនណា។ ឥឡូវនេះយួនគ្រប់ស្ថាប័នទាំងអស់ វាកាន់ក្តាប់ទាំងអស់ណា។ តើបងប្អូនគិតយ៉ាងម៉េចឥឡូវហ្នឹង? យើងខ្មែរដូចគ្នានេះហើយ យើងនិយាយមកណា វាកាត់តែកន្លែងត្បូងពេជ្រ យើងទៅជីឲ្យបានផង ឥឡូវនេះ បើមុនអាចជីត្បូងឲ្យយកមកទិញត្បូងទីឥឡូវនេះ អឺក្រអូបក្លិនមអមស្រែ បាទ ត្រឹមត្រូវណាស់ និយាយពីជាតិយើង ពួកអាយ៉ងគិតតែការពីអំណាចដើម្បីឲ្យចិននិងយួនឈ្លានពាន។ បាទ អរគុណច្រើន បាទ បានខមមិនមក បាទ ត្រឹមត្រូវ។ អឺបងយតិនណែម បាទ បងចង់សរសេរឈ្មោះពួកវា តែបងមិនចេះសរសេរ មានអាមួយអ្នកច្រៀងអាអាយុសអីគេ អាយុសអីបង អឺពៅវណ្ណៈនិងប្រពន្ធវានៅអាមេរិក មីឆោមឆវិន អូអញ្ចឹងទៀត អញ្ចឹងបងឯងសរសេរឈ្មោះឲ្យសរសេរជាអក្សរខ្មែរមក ចាំខ្ញុំអ្នក ចាំខ្ញុំអ្នកមើលបង ត្រូវហើយ អាស្ដាច់វាជាយួនទេ។ បាទ អរគុណបងដែលឲ្យបងប្អូនយើងដឹងទាំងអស់គ្នា។ បាទ បាទ យើងខ្មែរយើងឥឡូវហ្នឹងវានៅក្រោមអំណាចយួនទៅហើយ ដូច្នេះហើយបើបងប្អូនក្តៅគូត គេដុតភ្លើងហើយ បើបងប្អូនក្តៅគូត បងប្អូនដែលចាប់យកទឹកទៅបលុតទៅ ដើម្បីកុំឲ្យក្តៅគូត។ បើសិនជាក្តៅហើយឆេះដល់គូត ឆេះដល់អាវ អាហ្នឹងមានន័យថាយើងខ្មែរយើងត្រូវអឺបូជាជីវិតដើម្បីពួកវាហើយ ប៉ុន្តែបើយើងបូជាជីវិតដើម្បីជាតិសាសនាខ្មែរយើងតែមួយ អាហ្នឹងវាគ្រាន់បើជាងស្លាប់ទៅអត់ន័យហ្មងណា។ បើយើងស្លាប់ទៅមានន័យបន្តិច យើងជួយខ្មែរយើងដូចគ្នា មកយើងជួយសាសនាយើង យើងជួយប្រទេសជាតិយើង យើងងាប់ទៅជួនកាលទៅដែលមានបងប្អូនយើងគេបានកោតសរសើរយើងបានបន្តិចដែរ ដូចប្អូនប្រុសបណ្ឌិតកែមលីចឹងណា ណាខ្ញុំចង់និយាយអញ្ចឹង កែមលីមិនមែនបងខ្ញុំទេ ប៉ុន្តែខ្ញុំហៅគាត់បងក៏បានដែរ។ គាត់ជាពិរៈបរោះយ៉ាងល្អមួយសម្រាប់កូនខ្មែរចំនួនក្រោយប៉ុន្តែធ្វើមិនបានបើសិនបើគេសម្លាប់អញ្ចឹងហើយណានេះហើយមកសម្លាប់ទៀតទៅអាចោមសៀតពួកអាចុយម្លាយឯងនេះហើយមកសម្លាប់ទៀតទៅមកសម្លាប់អញទៀតទៅណាណាឥឡូវតែនិយាយភ្លេចគិតពីអាសំសបិននេះបាត់ហើយមើលសារបន្តិចមើលឥឡូវស្ដាប់ មនុស្សទាំងអស់ ស្ដាប់សារ ពីព្រោះ20លានអ្នកលោកនាយរដ្ឋមន្ត្រីគ្រប់គ្រងបបោអង្អែលបីបាច់ថែរក្សាសូម្បីតែសត្វតោក៏គ្រប់គ្រងដែរចុះមនុស្សប្រមាណអ្នកនោះហេតុអីមិនគ្រប់គ្រងមិនបីបាច់ថែរក្សាបែរជាទាត់ចោលមិនមែនទាត់ចោល អានេះបាន រឿងតោនោះក៏ចឹងដែរ នេះបានដាក់វិញ រឿងតោមិនមែនតោនឹងរត់ចេញពីទ្រុងទៅនៅព្រៃឲ្យចាប់យកមិនចំវិញទេ បាទបែកជើង រឿងតោនោះមិនមែនរត់ចេញពីទ្រុងចេញពីផ្ទះចេញពីភូមិចេញពីក្រុងទៅនៅព្រៃឬទៅនៅសួនសត្វទេ អាចុយម្លាយ គឺតោនោះគេដេញឲ្យទៅ ស្បែកជើងនេះ គេ ថ្លៃ ដេញឲ្យទៅហើយបានតែឲ្យយកមកវិញបាទមិនថាឲ្យយកមកវិញទេគេឲ្យយកចូលមកវិញគឺតោនោះមិនមែនគេដេញគេដេញទៅឲ្យទៅ មក500ទៀត រំទៅឲ្យយកតោនោះត្រឡប់មកវិញប៉ុន្តែមនុស្សប្រមាណអ្នកទី1ដូចជាសត្វតោដែលខ្ញុំចង់និយាយ ចន់រូប រឿងដូចតោប៉ុន្តែមនុស្សនេះមិនមែនគេដេញឲ្យទៅមិនមែនគេចាប់ឲ្យទៅមិនមែនគេដឹកឲ្យទៅគឺរត់ទៅដោយខ្លួនឯងដោយស្ម័គ្រចិត្ត ហើយ នឹងហើយសិទ្ធិសេរីភាពរបស់សិទ្ធិមនុស្សអ្នកឯងទៅខ្លួនឯងតា ហើយក្តៅណាស់ មកគេអត់ហៅទៅគេអត់រកមកគេអត់ហៅទៅគេអត់រកដោយខ្លួនឯងតោនោះគឺគេដឹកទៅគេបញ្ជូនទៅគេយកទៅមួយ សូម្បីតែអាងាប់សំសបិនឯងណាដល់ពេលឯងទៅក៏មានហៅរមកវិញដែរអញមិនមែនថាទៅណាឯងទៅងាប់ណាអាកញ្ចាស់អាកញ្ចាស់ចិត្តងាប់ហើយអត់ដឹងថាតើធ្វើអីត្រូវតើធ្វើអាម៉េចដើម្បីឲ្យត្រូវតើធ្វើម៉េចដើម្បីឲ្យអាកន្លែងណាខុសអាកន្លែងណាត្រូវអត់ចេះយកស្អីមកពិចារណាទេអាចុយម្លាយឯងនេះណាក្នុងសង្គមឯងនេះវាថោកជាងគេជាងអាចទៀត អាចទៅស្របស្របតាមគេទៅ ហើយភ្លើ ដល់បានមែន ហើយល្ងងល្ងងជាងអាចទៀត អត់ទេ អញប្រាប់ឯង ស្លាតទៀតអីយើងយើងលេងទៅ មនុស្សហ្នឹងហេតុអីក៏អាណិតតោមិនអាណិតមនុស្សនោះហើយគេបានជាអាណិតតោមិនអាណិតមនុស្សតោមានចកោមធំធំស៊ីមនុស្សខំមនុស្ស មកយកទៅជើងអាអាខោមួយចឹងវាយក្បាលវាហ្មង តោហ្នឹងតោនោះមានចកោមធំធំមានមាត់ធំធំមានធ្មេញធំធំស៊ីសាច់ជាអាហារចង់ស៊ីមនុស្សជាអាហារតែចង់ហេតុអីមនុស្សហ្នឹងរត់ទៅនៅក្រៅមិនក៏មិនអនុញ្ញាតឲ្យចូលមកក្នុងវិញមិនមិនអនុញ្ញាតមនុស្សហ្នឹងឲ្យចូលមកក្នុងវិញនេះមូសួរនិយាយហ្នឹងសូម្បីតែតោនៅគេអាណិតចុះមនុស្សយើងអត់ទាំងអស់គ្នាមិនក៏អាណិតតើអ្នកឯងចង់ចូលមកស្រុកវិញឬយ៉ាងម៉េចតោវាចង់ចូលមកវិញតោមានចិត្តអាណិតសំណោះស្រុកទេវាអាណិតទ្រង់អាណិតផ្ទះវាសំណោះម្ចាស់វាវាចង់មកតែអ្នកទាំងមនុស្សនោះដែលរត់ចេញទៅក្រៅហ្នឹងសំណោះស្រុកទេសំណោះម្ចាស់ទេសំណោះផ្ទះទេហើយការរត់ទៅគឺរត់ទៅដោយខ្លួនឯងស្ម័គ្រចិត្តគឺរត់នាំនាងបបួលនេះចេញទៅមួយទីមួយ អូអាចុយម្លាយសំសបិនបើអញ្ចឹងអញមកនៅស្រុកនេះ40ឆ្នាំអញអត់សំណោះភូមិអញអត់សំណោះប្រទេសជាតិអញទេហ៎អាចុយម្លាយឯងចេះតែនិយាយចឹងអាចចឹងឲ្យអញនៅស្រុកគេរហូតចឹងហើយឲ្យអញឈឺចាប់ចឹងហ៎អញចង់ឃើញប្រទេសជាតិអញណាមានរដ្ឋមន្ត្រីស្អាតស្អំមួយដើម្បីប៉ាការពារជាតិណាការពារទឹកការពារដីការពារព្រៃឈើណាគ្រប់ទីកន្លែងទាំងអស់អញមិនចង់ឃើញប្រទេសជាតិអញធ្លាក់ចុះនរកដោយប្រទេសផ្សេងផ្សេងជាប្រទេសកុម្មុយនីសទេអញចង់ឃើញប្រទេសជាតិអញណាមានសេរីភាពហើយនឹងយុត្តិធម៌ចង់ជេរហែងក៏បានណាចង់ដើរទៅណាក៏បានណាចង់ធ្វើអីក៏បានណាចង់ទៅស្ទូចត្រីកន្លែងណាក៏បានណាឲ្យតែមាន license ណាស្រុកនេះគេប្រើ license ខ្ញុំនិយាយរឿងតោទៅអីថាណាដេញតោពីស្រុកអីទៅដល់ អឺក្រអូបក្លិនមុំស្រែមានតែអ្នកនៅស្រុកក្រៅទេអាចនិយាយនឹងជេរអាក្បត់ជាតិបានសូមបងនិយាយ ឲ្យបានច្រើនបន្តិចទៅទៀតបាទអរគុណច្រើនក្រអូបក្រអូបក្លិនអមស្រាយបាទអរគុណច្រើនអឺបងយុទ្ធធឿនបាទបងគោរពលោកអូនណាស់បាទអរគុណច្រើនបងខ្ញុំចង់ឲ្យខ្មែរយើងនៅក្នុងអឺអ្នកនៅក្រៅប្រទេសហើយនិងអ្នកនៅក្នុងប្រទេសហ្នឹងរួបរวมសាមគ្គីគ្នាឡើងដើម្បីកុំឲ្យពួកអាឆ្កែយួននិងខ្ញុំមិនចង់និយាយឆ្កែមួយអីកុំគឺចេចេឆ្កែឆ្កែខ្ញុំឆ្កែខ្ញុំលយបាទឆ្កែខ្ញុំខ្ញុំមិនចង់ជេរឆ្កែព្រោះអីឆ្កែអត់មានអីតាក់ទងជាមួយយើងទេជេរពួកអាចោមសៀតនោះជេរពួកអារដ្ឋមន្ត្រីថោកទាបនោះណាយើងគិតមើល40ឆ្នាំហើយណាតើហ៊ុនសែនធ្វើអីបានខ្លះខ្ញុំសួរណាអត់មានបានអីលេងអភិវឌ្ឍអភិវឌ្ឍខ្ទេចខ្ទីអស់គ្មានសល់បាទហ៊ុនសែនមានសមត្ថភាពការអំណាចបានយូរមែនណាក៏ប៉ុន្តែហ៊ុនសែនពុំមានសមត្ថភាពគ្រប់គ្រងប្រទេសជាតិឲ្យបានដូចប្រទេសគេទេណាអត់មានកងវងបន្តិចតិចបាត់ដីនោះបន្តិចតិចបាត់ដីកន្លែងនេះណាបន្តិចតិចបាត់ទឹកបន្តិចតិចបាត់កោះអត់មានចម្រើនកន្លែងណាសោះហើយឲ្យខ្ញុំនិយាយថាម៉េចហើយបងប្អូនខ្មែរយើងមួយចំនួននោះដែលគណៈបព្វជិជនកម្ពុជានោះគួរណាស់តែបើកភ្នែកយើងមើលទាំងអស់គ្នាណាបំរើប្រជាជនយ៉ាងម៉េចដើម្បីឲ្យបាត់ខ្ទេចខ្ទីអញ្ចឹងខ្ញុំសួរណាយកលុយពីលក់របស់របរនៅក្នុងស្រុកទាំងអស់ណាតាំងពីស្អីស្អីទាំងអស់ណាអត់មានជួយដល់ប្រជាជនទេនិយាយថាខ្ទេចចឹងហ្មងឲ្យខ្ញុំនិយាយថាម៉េចណាហើយមិនឲ្យពួកខ្ញុំឈឺចាប់ណាខ្ញុំនៅស្រុកអាមេរិកនេះខ្ញុំប្រាប់ម្ដងទៀតចុះខ្ញុំរស់បានស្រួលហើយប៉ុន្តែខ្ញុំចង់មើលបងប្អូនខ្ញុំនៅនោះនៅក្រៅស្រុកដែលនៅគ្នាខំតស៊ូសពថ្ងៃនោះតស៊ូសពថ្ងៃដែលគ្នាគ្នាអ្នកស្រឡាញ់ជាតិហើយគ្នាអ្នកខំប្រឹងដើម្បីជាតិខ្លួនឯងប៉ុន្តែខំប្រឹងអត់រួចនោះព្រោះអីខ្មែរយើងអត់មានអ្នកសាមគ្គីខ្ញុំចង់និយាយចេះសុំទោសខ្មែរយើងអត់ចេះសាមគ្គីគ្នាទេសូម្បីអាអ្នកមកប្រទេសស្រុកអាមេរិកនេះក៏វាអត់ចេះសាមគ្គីគ្នាដែរណាខ្ញុំនិយាយមួយបងប្អូនមួយចំនួនណាវាមើលងាយខ្ញុំដូចឆ្កែអញ្ចឹងប៉ុន្តែឆ្កែខ្ញុំមិនបានសុំបាយពួកអាចុយម្រាយអីស៊ីទេខ្ញុំនិយាយចេះខ្ញុំអត់ឈឺចាប់ទេអ្នកឯងជេរខ្ញុំបានក៏ខ្ញុំជេរអ្នកឯងបានដែរហើយកុំថាខ្ញុំចេះទៅរៀនអក្សរជេរខ្ញុំអត់បានទៅសាលាអក្សរជេរទេណាកុំថាឪពុកម្ដាយខ្ញុំអ្នកប្រកបខ្ញុំណាមិនមែនទេចេះឯងណាមកពីស្អីមកពីគណៈបព្វជិជនប្រកបឲ្យខ្ញុំចេះជេរនឹងគឺសាលារៀនលើកទី1ហើយដែលខ្ញុំរៀនណារៀនតាមអាសំសបិនណារៀនតាមអាផៃវណ្ណៈណារៀនតាមអាខ្លាសណារៀនតាមអាអូស្អីច្រើនណាស់អូគ្នាវាមានតែ4 5 6នាក់ហ្នឹងធ្វើឲ្យខ្មែរយើងវិលវល់ឲ្យក្នុងមកពិភពលោកហ្មងបាទតើបងប្អូនឈឺចាប់ទេណាយើងគួរណាតែរស់ណារស់ឲ្យមានញាតិរាប់ណាបើសិនជាឃ្លាតហើយឲ្យគេអាណិតផងកុំភ្លើពេករស់នៅសុចរិតដូចខ្ញុំនេះមិនខ្លាចស្លាប់ទេខ្ញុំប្រាប់ខ្ញុំមិនបានទៅបោកប្រាស់បងប្អូនណាទេដល់ពេលខ្ញុំប្រាប់ថាបងប្អូនមួយចំនួនណាមួយចំនួននេះពេលយើងមានណាអាហ្នឹងគេរាប់រយយើងដល់ពេលយើងធ្លាក់ពឹបចាំតែគេមករាប់រយអ្នកឯងទៅគេមិនចង់ជន់ដានជើងយើងផងឃើញយើងដើរកន្លែងណាគេចង់លុបដានជើងយើងចោលផងខ្ញុំប្រាប់ហ្នឹង នេះបងប្អូននៅស្រុកនេះមិនចាំនៅស្រុកនេះស្រុកណាក៏ចឹងដែរដូចតែគ្នា ទៅគឺមានហើយហេតុអីអត់បែងចែកឲ្យគេទៅក្រខ្លះផង គេបែងចែកតែក្រុមគ្រួសារគេទេគេមិនបែងចែកឲ្យអ្នកឯងទេ ដល់អត់អាណាក្រនៅទៅ បង្អុចមនុស្សទាំងអស់ពីព្រោះ20លានអ្នកលោកមនុស្សប្រហែលអ្នកនោះបង្អុច ខ្ញុំចង់ចាក់មកសារថ្មីអីទៅយ៉ាងចឹងអស់លេងអើយសុំទោសបងប្អូនអើយខ្ញុំមកឡាយតែ បង្អុចមនុស្សទាំងអស់ពីព្រោះ20លានអ្នកលោកនាយរដ្ឋមន្ត្រីគ្រប់គ្រងបបោអង្អែលបីបាច់ថែរក្សាសូម្បីតែសត្វតោក៏គ្រប់គ្រងដែរចុះមនុស្សប្រហែលអ្នកនោះហេតុអីមិនគ្រប់គ្រងមិនបីបាច់ថែរក្សាបែរជាទាត់ចោលមិនមែនទាត់ចោលទេ អានេះថែរក្សា រឿងតោនោះក៏ចឹងដែរ អានេះអាថោក៏ រឿង បង តោមិនមែនតោនឹងរត់ចេញពីទ្រុងទៅនឹងព្រៃចាប់យកមកចំវិញទេ តោមក រឿងតោនោះមិនមែនរត់ចេញពីទ្រុងចេញពីផ្ទះចេញពីភូមិចេញពីកងទៅនៅព្រៃឬទៅនៅសួនសត្វទេ អាថោ គឺតោ វាយទៀត គេដេញឲ្យទៅ យកអាថ្លៃវាយវាទៀត គេដេញឲ្យទៅហើយបានទៅហើយយកមកវិញបាទបានហើយយកមកវិញគេឲ្យ ដាក់ យកចូលមកវិញ នេះអាយចែនេះ មិនមែនគេដេញគេដេញទៅឲ្យទៅ បើដឹងថាតោនេះ បាន នេះ លោកនាយករដ្ឋមន្ត្រីឲ្យ ខ្ញុំស្អប់ យកតោនោះត្រឡប់មកវិញ អញ្ចឹងខ្ញុំស្អប់ ប៉ុន្តែមនុស្សប្រមាណអ្នកទី1ដូចជាសត្វតោដែរខ្ញុំចង់និយាយរឿងដូចតោប៉ុន្តែមនុស្សនេះមិនមែនគេដេញឲ្យទៅមិនមែនគេចាប់ឲ្យទៅមិនមែនគេដឹកឲ្យទៅទេគឺរត់ទៅដោយខ្លួនឯងដោយស្ម័គ្រចិត្តនឹងឲ្យសិទ្ធិសេរីភាពរបស់សិទ្ធិមនុស្សអ្នកឯងទៅខ្លួនឯងតាមកគេអត់ហៅទៅគេអត់រកមកគេអត់ហៅទៅគេអត់រកដោយខ្លួនឯងតែតោនោះគឺគេដឹកទៅគេបញ្ជូនទៅគេយកទៅមួយហើយមួយទៀតតោនឹងមនុស្សហ្នឹងហេតុអីក៏អាណិតតោមិនអាណិតមនុស្សនោះហើយគេបានជាអាណិតតោមិនអាណិតមនុស្សតោមានចកោមធំធំស៊ីមនុស្សខំមនុស្សតោនោះសាហាវតោហ្នឹងតោនោះមានចកោមធំធំមានមាត់ធំធំមានធ្មេញធំធំស៊ីសាច់ជាអាហារចង់ស៊ីមនុស្សជាអាហារតែចង់ហេតុអីមនុស្សហ្នឹងរត់ទៅនៅក្រៅមិនក៏មិនអនុញ្ញាតឲ្យចូលមកក្នុងវិញមិនមិនអនុញ្ញាតមនុស្សហ្នឹងឲ្យចូលមកក្នុងវិញនេះមូសួរនិយាយហ្នឹងសូម្បីតែតោនៅគេអាណិតចុះមនុស្សយើងអត់ទាំងអស់គ្នាមិនក៏អាណិតតើអ្នកឯងចង់ចូលមកស្រុកវិញឬយ៉ាងម៉េចតោវាចង់ចូលមកវិញតោមានចិត្តអាណិតសំណោះស្រុកផ្ទះវាអាណិតទ្រង់អាណិតផ្ទះវាសំណោះម្ចាស់វាវាចង់មកតែអ្នកទាំងមនុស្សនោះដែលរត់ចេញទៅក្រៅហ្នឹងសំណោះស្រុកទេសំណោះម្ចាស់ទេសំណោះផ្ទះទេហើយការរត់ទៅគឺរត់ទៅដោយខ្លួនឯងស្ម័គ្រចិត្តគឺរត់នាំនាងបបួលនេះចេញទៅមួយទីមួយបបួលនេះចេញទៅមនុស្សមនុស្សទីមួយបបួលនេះចេញទៅហើយចេញទៅនឹងមានបំណងចង់មកខំក្បាលម្ចាស់តែតោគេអត់ទេណាតោនេះកើតទៅគេនឹកម្ចាស់ចង់មកបបងអែលជួបមួយម្ចាស់វិញខុសគ្នាខុសគ្នាតោខួរក្បាលជាសត្វសាហាវតែមនុស្សប្រមាណក្បាលប្រមាណអ្នកនោះមិនមែននេះអាក្រក់ជាងតោទៀតអាក្រក់ជាងតោជាទីបំផុតតែត្រូវយកចូលមកវិញនេះតោគ្នាទៅសក់ទឹកភ្នែកចង់វិលត្រឡប់មកស្រុកមកផ្ទះមកភូមិមកជួបម្ចាស់វិញតែមនុស្សដែលរត់ចេញទៅក្រៅប្រមាណក្បាលនោះដូចសត្វតោដែរនោះដែលសាហាវជាងតោទៀតនោះគឺរត់ចេញទៅក្រៅមកនឹងប្រមូលបាក់ប្រមូលពួកប្រមូលក្រុមរត់ចេញទៅអស់អស់លោកជាប្រាប់ហើយពួកមូសុអ៊ូពួកទាំងអស់នោះប្រមាណ អាចុយម្លាយឯថាប្រមាណក្បាលមិនហ៎ឯដឹងអ្នករត់ចោលស្រុកឯដឹងប្រមាណលានអ្នកអត់ណាហ៎ឯដឹងអ្នករត់ចោលស្រុកមកស្រុកក្បែរដោយសារគណៈបកប្រជាជនចុយម្លាយឯនឹងប្រមាណលានអ្នកអត់ដែលរស់នៅក្រៅប្រទេសហ្នឹងណាសូម្បីតែអ្នករស់នៅស្រុកខ្មែរសប្ងៃនេះក៏ពួកអាចុយម្លាយឯនេះមិនអោយគេសុកដែរដូច្នេះហើយបានគេរត់ទៅប្រទេសថៃណាគេរត់ទៅធ្វើការទៅរកលុយកាក់នៅប្រទេសគេពួកឯងមានបើកភ្នែកមើលអត់ណាពួកពលករដែលដែលនាំគ្នារត់ទៅប្រទេសថៃនេះពួកពលករហ្នឹងតើហែងបានឃើញអត់អាសំសបិនបើកក្របភ្នែកឯងអាចុយម្លាយឲ្យធំធំឡើងអាពាក់បន្តា4ណា គេវេទនាបារា ឯងឃើញខ្មែរយើងនៅក្នុងស្រុកនឹងវេទនាប៉ុណ្ណាអត់ឯងចេះជឿចាប់អត់ពួកអាចុយម្លាយហ៎ឯងចេះជឿចាប់អត់សូម្បីតែប្រពន្ធអញជាមនុស្សស្រីក៏គេឈឺចាប់ចំនួនដែរមិនមែនត្រឹមអញជាមនុស្សប្រុសឃើញហើយមិនឈឺចាប់ទេ មើលទៅខុស ការ ខ្មែរវិញដូចតោ អេបើចូលហើយចូលទៅដើម្បីកុំឲ្យពេក គឺចង់គាត់មនុស្សមួយម្ចាស់អោបជើងម្ចាស់តែអ្នកអស់នោះមកវិញគឺបំរុងសម្រាប់ម្ចាស់នយោបាយអត់ចូលរឿងនយោបាយឬអត់ចូលរឿងនយោបាយអត់ពេលនេះបើពួកប្រឆាំងស្ដាប់ក៏វាឈឺក្បាលដោយសារខ្ញុំនិយាយដែរ ហេអញមិនមែនអ្នកប្រឆាំងទេអញមិនឈឺក្បាលជាមួយឯងទេប៉ុន្តែពួកឯងទេដែលជេរលោកបុតបន្ទិញមុននោះបើពួកឯងមិនជេរលោកបុតបន្ទិញទេអញមិនចេញអញមិនចេញคลิปនេះមកដើម្បីដែលការពារលោកបុតបន្ទិញទេពួកអីលោកបុតបន្ទិញអត់បានធ្វើអីខុសចំពោះជាតិទេលោកបុតបន្ទិញគាត់អត់បានតន់បានមករៀលមកពីប្រទេសខ្មែរទេថ្ងៃដឹងទេមានតែប្រជាជនដែលគេចូលចិត្តលោកបុតបន្ទិញនឹងឯងដែលជួយគាត់សប្ងៃនេះនេះណាដែលខំធ្វើបុណ្យធ្វើទានជាមួយគាត់នោះក៏ខំសាងសាងវត្តសេរីនៅ Massachusetts នោះអាភ្លើអាអាល្ងងអាចុយម្រាយហើយអត់ដឹងខ្យល់អីទេអាថោកទៀតហើយនៅស្រុកអាមេរិក40ឆ្នាំហើយនៅហើយល្ងងទៀតអាចុយម្រាយឯងណាអញគ្រាន់ជេរឯងប៉ុណ្ណឹងប៉ុន្តែមានអាចុយម្រាយណាមួយទៀតដែលថានៅស្រុកអាមេរិកនេះដែលចេញក្បាលមកដូចអាចុយម្រាយនេះណាខ្ញុំបញ្ចោឯងដូចគ្នា អានេះយើង អញនឹងបញ្ចោឯងដូចគ្នាអញអត់ខ្លាចឯងទេណាអញរលរលយុទ្ធធរសម្រាប់ប្រជាជនខ្មែរស្លូតត្រង់អញនៅគ្រប់ទីកន្លែងទាំងអស់អញអត់ទុកឲ្យប្រជាជនអញរស់ដោយឯងមើងងាយប្រជាជនអញទេណាដោយឯងមើងងាយអឺអ្នកស្លូតត្រង់ដូចខ្មែរយើងដូចគ្នានេះទេអញមិនទុកឲ្យឯងរស់បានស្រួលទេអញប្រាប់ឯងទៅឯងនៅប្រទេសគេឯងត្រូវការពារប្រទេសគេប៉ុន្តែឯងនេះឯងនៅប្រទេសគេហើយឯងមានកូនធ្វើតែហ៊ានហើយឯងឲ្យកូនឯងនឹងទៅធ្វើតែហ៊ានជាមួយហ៊ុនសែនទៀតអាចុយម្រាយឯងចុយម្រាយឯងនេះចុយម្រាយណាស់ណាដូចពួកឯងមករៀននៅហេតុពូចឹងឃើញទេពួកឯងអញ្ចឹងរំខានគេណាស់អញ្ចឹងហើយបានគេផ្ដាច់ថវិកាណាគ្រប់ទីកន្លែងទាំងអស់បន្តិចទៀតទៅពួកឯងរត់តែក្តាមខ្យងស៊ីគ្មានផងទៅមានស៊ីមានស៊ីអ្នកស្រុកស្រែអ្នកក្រីក្រនោះអាភ្លើណាពួកអ្នកស្រុកស្រែអ្នកក្រីក្រមិនបានយកក្តាមខ្យងមកលុកឲ្យពួកឯងទេណាអញប្រាប់ឯងគេទុកស៊ីនៅក្រុមគ្រួសារគេគេមិនលក់ឲ្យឯងទេលក់ឲ្យឯងវាថោកណាហើយឲ្យតម្លៃគេថោកហើយយល់ទេអញប្រើឲ្យចេះទៅកុំភ្លើពេកអ្នកស្រែចំការស្រុកអាមេរិកនេះសិតតែ millionaire ហើយណា billionaire ណាណានឹងខ្ញុំនិយាយខ្ញុំនិយាយតិចចុះណាឲ្យបងប្អូនយើងដឹងមិនមែនថាចង់ចង់និយាយមកឲ្យបងអឺលើកតម្កើងខ្លួនឯងជាអ្នកនិយាយជាអ្នកនយោបាយអាចកោស្អីទេខ្ញុំចេញមកនេះខ្ញុំចេញជេរទេណាប៉ុន្តែយើងត្រូវដឹងស្រុកអាមេរិកនេះណាអ្នកទីក្រុងមិនសូវមានលុយប្រហែលទេណានោះអ្នកស្រែចំការនោះគេមានលុយរាប់ billion រាប់លានរាប់លានដុល្លារនោះណាតែច្រឡំថាលុយខ្មែរមិនមែនទេរាប់លានដុល្លារបងប្អូន លុយខ្មែរយ៉ាប់ ណា ទៀត ស្រែចំការគេរាប់ពាន់ហត្តាណាគេអ្នកមានហ្មងនឹងបានហៅអ្នកមានណាអ្នកស្រុកដូចពួកខ្ញុំនេះណានៅក្នុងស្រុកនេះបានតែមករស់មករស់ទេមិនមិនខ្ញុំឧបមាទៅស្រុកខ្មែរវិញចុះណាស្រុកខ្មែរពួកអាអ្នកទីក្រុងសិតតែពួកអ្នកអាស្មាតោពួកមួយចំនួនណាសិតតែពួកពួកអាលុយណាអត់ហ៊ានចាស់ជាប់ទេបន្លែប្រជាជនខ្លួនឯងអ្នកធ្វើដោយដៃប្រជាជនខ្លួនឯងអត់ហ៊ានចាស់ជាប់ទេណានោះទៅទិញពីយួននោះទៅទិញពីថៃណាចុះអាប្រជាជនខ្លួនឯងឲ្យថោកចុយម្លាយស្រុកនេះពោតមួយ9 10សេនណាខ្ញុំនិយាយពោតពោតផ្អែមណាស្ងោររួចញ៉ាំដុតក៏បានពោតផ្អែម9 10សេនណាស្រុកខ្មែរថោកដូចអាចទៀតខ្ញុំប្រាប់កសិករណាអ្នកអ្នកកសិករអញ្ចឹង លុយហ៊ុនសែនអត់មាន វា ចង់ចាយទេសូមនេះអត់មានគេយកមកទៀតយកលុយខ្មែរមកចាយនៅអាមេរិកទៀត ណាពួកអាសំសបិនអាចុយម្លាយអាចង់ប្រើអីចឹងមើលឥឡូវតែនិយាយមួយបងប្អូនទៅបាត់ទៀតហ៎អូខ្ញុំយ៉ាប់ហ៎ដឹងទៅកន្លែងណាទៅឡើង ចុះអាចេញចឹងទៅវាស្ដាប់ឮទៅវាបាទ វាកំពុងតែមើលខ្ញុំហ្នឹងហើយវាអត់ចុចទេពួកអាឆ្កែអស់នេះវាកំពុងតែមើលហ្នឹងហើយ កុំឲ្យមនុស្សទាំងអស់ពីព្រោះ20លានអ្នកលោកនាយរដ្ឋមន្ត្រីគ្រប់គ្រងបបោអង្អែលបីបាច់ថែរក្សាសូម្បីតែសត្វតោក៏គ្រប់គ្រងដែរចុះមនុស្សប្រមាណអ្នកនោះ លុំបាយឲ្យឈប់និយាយជាមួយវាអាពួកអានេះអាថោកឈប់និយាយជាមួយវាយើងនិយាយជាមួយបងប្អូនយើងវិញ បាទឥឡូវនេះខ្ញុំនិយាយមួយបងប្អូនលេងចុះណាពួកអីពួកយើងដឹងថាពួកវាថោកបាត់ទៅហើយបាទក្រអូបតែក្លិនអមស្រែបាទបងនៅក្រៅស្រុកខ្មែរមែនតែដឹងពីជាតិច្រើនណាស់ជួយប្រាប់អ្នកស្គាល់បងនាំគ្នានិយាយពីជាតិយើងឲ្យបានច្រើនអ្នកបាទសូមបីតាបងស្រីនៅខាងលើណាអឺទៅណាបាទបងចន្ទាឬក៏បងអឺមីងមលៀមក៏គាត់នៅខាងហ្នឹងមើលមើលខ្ញុំដែរណាហើយបងប្អូនមួយចំនួនក៏គាត់មើលខ្ញុំដែរយើងជួយគ្នាអញ្ចឹងយើងជួយគ្នាដើម្បីស្អីគេដើម្បីជាតិយើងទេមិនមែនជួយដើម្បីកាពះខ្លួនខ្ញុំទេខ្ញុំអត់មានត្រូវការអត់មានត្រូវការបងប្អូនជួយកាពះខ្ញុំទេណាហើយខ្ញុំនិយាយប្រាប់បងប្អូនត្រង់មួយទៀតណាខ្ញុំនៅស្រុកនេះហើយបងប្អូននៅចង់ជំនួយខ្ញុំទៀតណាខ្ញុំនៅស្រុកអាមេរិកហើយនេះបងប្អូនមួយចំនួននៅទីក្រុងម៉ាដេស្តូនេះណាគេខលមកខ្ញុំចង់ឲ្យលុយចាយចង់អីចេះខ្ញុំថាអត់ទេបងអើយថែរក្សាទុកថែរក្សាលុយកូនហ្នឹងទៅពួកអីខ្ញុំជួយជាតិដោយស្មោះត្រង់មិនមែនចង់បានលុយពីបងប្អូនទេណាគេអត់ហ៊ានចេញคลิปទេណាគេអត់ហ៊ានចេញคลิปទេព្រោះអីគេអត់ចេះនិយាយណាគេអត់ចេះជេរគេអត់ចេះស្ដីដូច្នេះហើយគេអត់ហ៊ានចេញคลิปទេបាទបងប្អូនយើងនៅទីក្រុងម៉ាដេស្តូរដ្ឋកាលីហ្វ័រញ៉ានេះណាគេអត់ចេះទេដូច្នេះហើយគាត់បានតែមើលខ្ញុំទេហើយខ្ញុំប្រាប់បងប្អូនរួចតាខ្ញុំថាខ្ញុំមិនចង់ចេញមកជេរទេប៉ុន្តែជេរអ្នកពុកអលួយអញ្ចឹងខ្ញុំមិនខ្លាចជេរទេណាធ្វើអីក៏ដោយក៏ប្រច្រាស់ទិសដែរខ្ញុំនិយាយចា COVID-19 នេះគឺប្រច្រាស់ទិសប្រច្រាស់ទិសទាំងអស់តាំងពីមុនមកបើមិនតន់យកវ៉ាក់សាំងចិនមកចាក់ឲ្យខ្មែរយើងក៏ខ្មែរយើងគ្មាន COVID-19 ដែរអត់មានអ្នកគ្រុនអត់មានអ្នកឈឺទេមានអ្នកដើរដួលងាប់អាហ្នឹងជាការធម្មតាទេបងប្អូនណាស្រុកណាក៏ដោយក៏មានអ្នកដើរដួលងាប់ដែរឥឡូវបងប្អូនជិះវាងាប់ផុតអត់នេះសុំបីខ្ញុំអង្គុយចឹងខ្ញុំអង្គុយចឹងហើយខ្ញុំទៅទិញខ្ញុំងាប់បាត់ហើយជីវិតមិនមែនអមតៈទេហើយអ្នកឯងងាប់ទៅក៏មិនបានយកលុយមាសប្រាក់អ្នកឯងទៅជាមួយដែរដូច្នេះហើយអ្នកឯងធ្វើជារដ្ឋមន្ត្រីត្រូវបាក់ក្របភ្នែកមើលឲ្យបានច្បាស់តើអ្នកណាមួយមកលុបប្រជាជនយើងតើអ្នកណាមួយមកលុបផែនដីយើងតើអ្នកណាមួយចង់ធ្វើអីនៅលើទឹកដីយើងណាត្រូវថែរក្សាទឹកដីយើងឲ្យគង់វង្សដើម្បីកូនខ្មែរជំនាន់ក្រោយមិនមែនបំផ្លាញខ្ទេចខ្ទីអស់ហើយឲ្យកូនក្មេងជំនាន់ក្រោយមកវាយជាមួយយួនមកវាយជាមួយថៃមកវាយជាមួយអីមកយកវិញទេណាពួកកូនក្មេងជំនាន់ក្រោយគ្នាដឹងទេបើសិនជាអស់លោកនៅខាងគណៈបកប្រជាជនចេះតែប្រាប់កូនក្មេងថាហែងកុំចេះចូលគណៈបកនេះកុំចូលគណៈបកនោះបរិញ្ញាចេះបរិញ្ញាកូនក្មេងចេះបរិញ្ញាកូនក្មេងជំនាន់ក្រោយឲ្យដឹងថាតើអាណាអ្នកកាន់ក្តាប់អាមួយណាអ្នកកាន់ក្តាប់ណាហេតុអីបានគណៈបកប្រជាជនមិនចេះបង្រៀនកូនក្មេងជំនាន់ក្រោយឲ្យចេះស្រឡាញ់ប្រទេសជាតិហ៎មើលកម្ពុជាក្រោមណាគេខំប្រឹងណាស់សំបីតាគេយកដីចំកម្ពុជាក្រោមទៅបាត់ចំនួនអស់ជិត80ឆ្នាំ70ឆ្នាំជាងក៏គេនៅមានអក្សរខ្មែរគេរៀនសម័យដែរចុះអាខ្មែរខ្លួនឯងនេះណាខ្ញុំសួរអាខ្មែរខ្លួនឯងនេះក៏ភ្លើម្លេះហើយដីបានយើងជារដ្ឋមន្ត្រីទាំងមូល40ឆ្នាំហើយហើយដីបានចង់នៅក្រោមអំណាចគេខ្ញុំសួរចេះណាប្រទេសលើលោកនេះណាមានតែខ្មែរទេណាមួយវ៉ាន់ខ្ញុំប្រាប់ចេះខ្ញុំប្រាប់បងប្អូនចឹងមានតែខ្មែរទេលេខ1នៅលើពិភពលោកព្រោះអីខ្មែរយើងមានអ្វីទាំងអស់អត់មានថាខ្វះខាតទេបងប្អូនយើងគួរណាស់តែដឹងអ្នកណាធ្វើនយោបាយខុសអ្នកណាធ្វើនយោបាយត្រូវសំមុនស៊ីក៏ធ្វើនយោបាយខុសណាខ្ញុំចង់និយាយបន្តិចបងប្អូនស្អប់ខ្ញុំក៏ស្អប់ទៅសំស៊ីខុសឆ្នាំមក2017សំស៊ីធ្វើខុសខ្ញុំថាអញ្ចឹងហើយបើសំស៊ីខឹងខ្ញុំជេរខ្ញុំទៅហ៎ខ្ញុំជួយលោកឯងរហូតតាខ្ញុំនិយាយតែលោកឯងខុស នោះយកពេលវេលាយកពេលវេលាជួយខ្មែរយើងនៅស្រុកខ្មែរនោះយកពេលវេលាណាកុំឲ្យដូចពួកអាឈួតពីរអ្នកនេះណា មិនមែនពីរនាក់អា3នាក់អាផៃស៊ីផានអាផៃវណ្ណៈអាអាអាកញ្ចាស់សក់ស្កូវដែលថាខ្ញុំជេរវាមិនហ្នឹងយើងត្រូវយកចិត្តទុកដាក់ពួកអាចុយម៉ែហ្នឹងមែនទេអាពួកចុយម៉ែអស់ហ្នឹងវាវាមេមកដល់ស្រុកអាមេរិកហើយវាទៅបំពុលសង្គមនៅដល់ស្រុកខ្មែរទៀតណាវាបំពុលសង្គមធ្វើឲ្យខ្មែរយើងឈួតដោយសារអីគេណាដោយសារដុល្លារមែនណាណាដោយសារតែលុយណាដោយសារតែលុយពួកអាខ្មែរចោលមសៀតចុយម្រាយឯងនេះណាគេប្រើធ្វើអីក៏ធ្វើហ្នឹងដោយសារតែលុយណាខ្ញុំនិយាយខ្មែរមួយចំនួននេះសំទោសខ្ញុំអត់និយាយខ្មែរយើងទាំងអស់ទេពួកឯខ្មែរខ្លះគេច្រឡាញ់ជាតិគេណាស់ណាគេឃើញហ៊ុនសែនធ្វើអញ្ចឹងគេដេកយំគេដេកស្រែកគេដេកយំគេឈឺចាប់គេមិនចង់ឃើញរដ្ឋមន្ត្រីទាំងមូលមកធ្វើកណិតថោករហូតរយៈ40ឆ្នាំណាដេញយួនដេញយួនក៏ដួយម៉ែវាដេញអាចាស់ទៅអាថ្មីចូលមកណាតែឈឺចាប់ទេបងប្អូនយើងឈឺចាប់អត់ Hello brother ដេញអាចាស់ពឹបអាថ្មីចូលមកឲ្យកកោកណាមើលអត់ឃើញអាថ្មីមើលអត់ឃើញឥឡូវហ្នឹងតែបង្វិលដានឯណានិយាយរឿងតោឯនោះក៏ដួយមករដ្ឋមន្ត្រីឈួតគាត់តោមកក្បាលឯងនិយាយពីរឿងតោហ៎អត់មានពីអីនិយាយឲ្យប្រជាជនខ្មែរយើងនៅក្រៅស្រុកនៅក្នុងស្រុកនឹងសบายចិត្តអីទេសោះពួកឯងចេះតែបំពុលសង្គមអាចុយម្លាយឲ្យពួកឯងចោតពួកអញនៅស្រុកអាមេរិកនៅក្រៅស្រុកជាអ្នកបំពុលសង្គមទៅវិញណាតាមពិតអញរស់នៅក្រុមគ្រួសារអញស្រួលហើយប៉ុន្តែអញវាចុកចាប់ដោយសារឃើញពួកឯងធ្វើអញ្ចឹងដាក់ប្រទេសជាតិអញណាអញជាខ្មែរអញកើតនៅស្រុកខ្មែរហើយដឹងទេអញមិនកើតនៅស្រុកនេះទេពួកឯងគួរណាស់តែដឹងពេលឯងធ្វើអញ្ចឹងពួកអញស្រក់ទឹកភ្នែកបើក Facebook ឡើងឃើញស្រក់ទឹកភ្នែកណាដុតផ្ទះប្រជាជនណារើផ្ទះប្រជាជនចោលជីកដីប្រជាជនអត់មានចំណងយកដីប្រជាជនដាក់លបងណាតើពួកឯងធ្វើត្រូវអត់ណាតើពួកឯងទាំងអស់គ្នានេះជានាយទាហាននាយតម្រួតដែលហែងការពារអ្នកចោលមកស៊ីទាំងអស់ហ្នឹងពួកហែងហ្នឹងគិតយ៉ាងម៉េចហែងជាខ្មែរដូចគ្នាសាច់ឈាមដូចគ្នាណាហែងស៊ីអីបងប្អូនខ្មែរអញស៊ីនឹងដូចគ្នានេះអញប្រើហែងចេះហ៎ហេតុអីបានពួកឯងភ្លើម្លេះណាហែងមិនទៅការពារទឹកដីណាពួកយួនចូលមកហើយនោះហែងពួកហែងនឹងទៅការពារទឹកដីទៅបាទសំទោសខ្ញុំនិយាយពួកអតហ៊ានមួយចំនួនដែលពួកជំហ៊ានថោកទៀតខ្ញុំមិននិយាយដែលពួកទាហានដែលតែគេធ្វើល្អទេបាទពួកទាហានខ្លះគេធ្វើល្អណាមិនមែនដូចពួកអាថោកទៀតអីទេគេប្រជាជនទាំងមូលនៅក្នុងប្រទេសខ្មែរគេចង់មើលកន្លែងណាហ៎កន្លែងណាបោះបង្គោលកន្លែងណាអត់មានបង្គោលព្រំដែនព្រំទឹកព្រំដែនព្រំដីនៅកន្លែងណាគេចង់ដឹងគេចង់ឮគេចង់ឃើញប៉ុន្តែពួកហែងបំពុលសង្គមណាចាប់ដើមខ្មែរយើងទៅមើលពឹបបំពុលសង្គមធ្វើឯណានោះវាយគ្នាជាមួយស្អីឯណានោះវាយគ្នាជាមួយថៃឯណានោះធ្វើជាបាញ់គ្នាលេងលេងឯណាងាប់មនុស្សតែទេបន្តិចទៅណាពួកអាចឆ្កែឯងស្មានពួកអញនៅស្រុកអាមេរិកញ៉ាដឹងភ្លើណាស់ពួកអញសង្ស័យអញដឹងច្រើនជាងពួកអាចចុយម្លាយគណៈបព្វជិជនមួយចំនួនហ្នឹងផងអញប្រែទៅឈឺចាប់ទេយើងខ្មែរដូចគ្នាត្រូវតែឈឺចាប់បាទសួស្តីបាទអឺបងប្រុសនិយាយត្រឹមត្រូវខ្ញុំត្រឹមត្រូវបាទអរគុណបាទអឺភូតភាសាថៃភូតភាសាថៃបដាយអឺសួស្តីបាទបងប្រុសអពូខ្ញុំចេះបាទខ្ញុំអត់ចេះទេបាទពូខ្ញុំគាត់ចេះបាទអរគុណច្រើនបាទអឺបងប្រុសដាក់ឈ្មោះថៃខ្ញុំរៀបអាកើតបងបាទអរគុណច្រើនបាទអរគុណច្រើនបងប្អូនទាំងអស់គ្នាបាទខ្ញុំមានអីនិយាយអីច្រើនធ្វើឲ្យបងប្អូនយើងស្អប់ឬក៏ខ្នាញ់ឬក៏ចង់ជេរខ្ញុំវិញសូម្បីបងប្អូនជេរខ្ញុំវិញក៏ខ្ញុំទទួលដែរព្រោះអីខ្ញុំជេរគេបងប្អូនឯងជេរខ្ញុំខ្ញុំទទួលទាំងអស់ ខ្ញុំអត់មានថាអូហែងមកជេរអញហែងមកជេរអញអត់ទេអត់ទេណាបងប្អូនខ្មែរមួយចំនួនចង់ជេរខ្ញុំខ្ញុំបើកដៃឲ្យជេរខ្ញុំខ្ញុំអត់ខ្លាចទេណាខ្ញុំចង់និយាយចឹងណា តែយើងនិយាយនេះខុសត្រូវយើងសួរ មកពីយើងឈឺចាប់ទេបើសិនជាខ្ញុំនិយាយខុសបងប្អូនឲ្យជេរខ្ញុំ1000មួយលានដងក៏ខ្ញុំអត់ខ្លាចដែរប៉ុន្តែមានបងប្អូនមួយចំនួនគណៈបកប្រជាជនដែលគាត់ខួរក្បាលគាត់ជ្រុះទៅជាមួយហ៊ុនសែនបាត់ទៅហើយគេថាហ៊ុនសែននឹងជាឪវាណាហ៊ុនសែននឹងជាអ្នកដែលបង្កើតដែលដែលដែលស្រុកខ្មែរចេញមកកនុយម៉ែវាក៏មិនចោលក៏ចុយហ៎វាគ្រាន់តែរដ្ឋមន្ត្រីអាចគោមួយតែប៉ុណ្ណោះឯងវាមិនមែនជាវាមិនមែនជាឪម៉ែខ្ញុំទេឪម៉ែខ្ញុំបង្កើតខ្ញុំមកមិនឲ្យបើឲ្យកាន់ក្តាប់កនុយម៉ែហែង40ឆ្នាំជាងឲ្យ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 ព្រំដែនលលាយព្រំដែនទឹកលលាយកោះត្រល់លលាយភ្នំលលាយកន្លែងជីកត្បូងបបៃលិនលលាយណាព្រៃឈើលលាយហាន់ហើយអស់ហើយប្រជាជនរត់ទៅធ្វើការនៅស្រុកថៃរត់រាយពេញចុយម៉ែកនុយម៉ែវាកុំចង់ទៅហើយមកអញជេរឯងមិនបានហ៎អញឈឺចាប់អត់ហែងឲ្យអញរត់ចោលប្រទេសជាតិអញ40ឆ្នាំអញមកនៅស្រុកគេនៅតែអញឈឺចាប់ នៅប្រសាទយើងទៅគេមកឃើញនៅប្រសាទដល់អូនមានមកអោបអូវាចូលទៅក្នុងធ្វើការ អូខេចាំហើយចាំហើយចាំហើយប៉ុន្តែដាក់អសរថៃបងអត់ចេះរីតបាទ បាទរី រីតพูดภาษาไทยได้ไหม ได้ ได้มาได้มาได้มา